ឥឡូវគឺគេចាប់ហើយដល់វគ្គរឿងខ្ញុំម្ដងតែមិនមែនជារឿងផ្ទាល់ខ្លួននេះទេគឺហ្នឹងគឺប្រិយមិត្តគាត់ចែករំលែកមកដែរទេរឿងហ្នឹងគាត់និយាយថាវាកើតឡើងប្រហែលជាម្លងបាន2ឆ្នាំហើយខ្ញុំមុននឹងចូលដល់សាច់រឿងខ្ញុំសូមដាក់ឈ្មោះតួអង្គរបស់ខ្ញុំសិនដោយសារតែយើងអត់ចង់ដាក់ឈ្មោះគាត់ទេអញ្ចឹងបងប្រុសដែលជាអ្នកដេកជាអ្នកដែលគាត់មកការធ្វើសំណង់ហ្នឹងគាត់ឈ្មោះអឺភក្តី ហើយចំណែកឯម្ចាស់ផ្ទះគាត់ឈ្មោះរក្សាOK អញ្ចឹងខ្ញុំចូលដល់សាច់រឿងយើងដំបូងឡើយគឺបងស្រីដែលគាត់ឈ្មោះរក្សាហ្នឹងគាត់ទិញដីដែលមានផ្ទះរៀងចាស់មួយហ្នឹងពីម្ចាស់ដើមរបស់គេដោយសារតាម្ចាស់ដើមហ្នឹងគាត់ទៅនៅស្រុកគេគាត់ក៏លក់ដីមួយហ្នឹងលក់ដីលក់ផ្ទះហ្នឹងដើម្បីរបៀបថាគាត់លែងមកវិញអីចឹងណាអញ្ចឹងគាត់លក់លក់ចោលទៅទៅនៅទាំងគ្រួសារនៅស្រុកគេចឹងទៅ ហើយបងស្រីរក្សាហ្នឹងក៏គាត់ទិញដីទិញផ្ទះហ្នឹងទុកហើយដីផ្ទះហ្នឹងគឺវាថាអ្នកដែលនៅចិត្តចិត្តហ្នឹងគេនិយាយថាផ្ទះហ្នឹងចាស់ខ្លាំងមែនតើប៉ុន្តែខ្យល់មិនក៏អត់បាក់អត់អន់រួមអីដែរវាថាវានៅរក្សាភាពដើមវាដដែលអញ្ចឹងវាពេលខ្លះដើមឈើចិត្តចិត្តហ្នឹងវាបាក់ប៉ុន្តែផ្ទះហ្នឹងគឺអត់មានលឺសលេងប្រែកប្រាក់បាក់អីប៉ើងជ្រុះក្តារអីស្រាក់ស្រាក់ទេដឹងថាផ្ទះហ្នឹងវាចាស់ប៉ុន្តែសភាពចាស់ហ្នឹងគឺវានៅតែចាស់ដដែលវាអត់មានជ្រុះអីថែមណា រហូតដល់បងស្រីហ្នឹងគាត់គាត់គិតថាគាត់ចង់កែច្នៃកន្លែងហ្នឹងទៅជាជាខាងកាហ្វេអីមួយទៅប្រៀបថាសម្រាប់ relax á ព្រោះកន្លែងហ្នឹងមិនមែនជាកន្លែងដែលយើងជិះទៅឃើញទេវារៀងចូលក្នុងប៉ុន្តែគាត់គិតថាពេលដែលគាត់ធ្វើទៅអ្នកដែលគាត់ចង់ relax ហ្នឹងគេអាចទៅអង្គុយលេងនៅនឹងបានហើយ relax ជាមួយនឹងធម្មជាតិញ៉ាំកាហ្វេញ៉ាំអីចឹងចឹងទៅហើយគាត់ក៏សម្រេចចិត្តរកអ្នកដែលគាត់ទាំងទាំងដេកទាំងម៉ៅការធ្វើគ្រប់យ៉ាងទាំងអស់ទៅក៏តាក់ទងទៅខាងបងភក្តីហ្នឹងដល់ពេលបងភក្តីហ្នឹងគាត់ទៅមើលទៅអីចឹងទៅគេគិតតម្លៃគិតអីហើយអស់គាត់ក៏ធ្វើពិធីរបៀបថាបួងសួងរបៀបអុជធូបអីអីសុំរបៀបគាត់គាស់កាកាយផ្ទះហ្នឹងអញ្ចឹងណាដល់ពេលគាត់អុជធូបបន់អីហើយអស់គាត់ក៏រៀបចំគាស់រើផ្ទះហ្នឹងហាមសើច វាមកថាខ្ញុំងក់វាចង់ថាខ្ញុំងក់ហ្នឹង ពីអ្នកចាប់ហ៎ សម័យ ហើយគាត់បន្ទាប់ពីគាត់អុជធូបសុំគេរើរូបផ្ទះអស់ហ្នឹងហើយក៏ចាប់ផ្ដើមនាំគ្នារៀបចំរើដល់ពេលដែលគាត់ចាប់ផ្ដើមរើផ្ទះហ្នឹងក៏មានបញ្ហាតិចតួចតាក់ទងជាមួយនឹងអ្នកដែលគាត់ទៅរើហ្នឹងវាថាពេលដែលរើហ្នឹងក៏មានវាធ្លាក់នេះធ្លាក់នោះមកអញ្ចឹងទៅក៏ត្រូវពូម្នាក់ដែលគាត់ទៅចូលវាថាជាបុគ្គលិកជាកម្មករអីហ្នឹងអញ្ចឹងណាធ្លាក់ត្រូវជើងគាត់មុតអញ្ចឹងពូហ្នឹងក៏គាត់ក៏អត់បានទៅរើទៀតដែរគាត់សម្រាកនៅមន្ទីរពេទ្យអាហ្នឹងលើកទី1ហើយបងប្រុសហ្នឹងក៏គាត់គិតថាអឺប្រហែលជាយើងអុជធូបអុជអីទៅយើងសុំគេទៅគេអត់ទាន់ព្រមអញ្ចឹងគាត់ក៏ចាប់ដើមបន់ម្ដងទៀតគាត់ទិញដល់មាន់ដល់3លើកហ្នឹងគាត់ទិញមាន់3មកសុំគេអីចឹងណាអុជធូបអុជអីហើយពេលយប់ឡើងហ្នឹងបងក៏គាត់យល់សពឃើញអ៊ំរៀងចំណាស់ម្នាក់គាត់មកដល់វាគាត់បញ្យល់សពយើងគាត់ថាអញមិនឲ្យហែងឬគាត់និយាយតែប៉ុណ្្នឹងឯងហើយពេលហ្នឹងរបៀបថាមិនមែនសលេងដូចខ្ញុំទេអ្នកនរគ្នាសលេងមនុស្សប្រុសសលុតគាត់មកឲ្យមកឡើងរបៀបថាមករបៀបភ្លឹបភ្លឹបមកឲ្យគាត់ភ្ញាក់គាត់ភ្ញាក់ព្រោះឲ្យគាត់ក៏ចាប់ដើមនឹកឃើញអ្នកនរគ្នាអាពេលដែលយើងពងដេកហើយភ្ញាក់មកពុបអាហ្នឹងភ័យមួយសាហើយគាត់ក៏នឹកអង្គុយដេកដេកនឹកឃើញអារឿងធ្លាក់អីអីចឹងណាគាត់គិតថាផ្ទះហ្នឹងប្រហែលជាម្ចាស់ដើមគេហ្មងហ្នឹងប្រហែលជាគេឲ្យយើងរើយប៉ុន្តែយើងយកលុយគេឲ្យអីអស់ហើយអញ្ចឹងយើងក៏ត្រូវតែធ្វើធ្វើកន្លែងហ្នឹងដែរបើអត់ទៅធ្វើវាអត់កើតអញ្ចឹងគាត់ក៏អឺមានតែទៅវត្តហើយសួរលោកសួរអីចឹងទៅលោកក៏ដេចគុណក៏ប្រាប់ថាឲ្យយើងសុំទៀតហើយបងហ្នឹងក៏គាត់ប្រាប់ដែរថាគាត់សុំពីរដងហើយតែលបងដែលនៅក្នុងវត្តហ្នឹងក៏ប្រាប់ថាឥឡូវធ្វើតាអាត្មាទៅយកផ្លែឈើ7មុខហើយជ្រូកមួយបើសិនជាអត់ដាក់មួយទេដាក់ត្រឹមក្បាលក៏បានដែរតែមានក្បាលមានកតុយមានអីចឹងធ្វើដូចឧបកិច្ចមួយចឹងណាគាត់ក៏ធ្វើតាមដេចគុណប្រាប់ធ្វើតាមហែឲ្យអស់ពេលដែលចាប់ដើមធ្វើរុះរើហ្នឹងអត់មានបញ្ហាអីទេស្ងាត់រហូតដល់ពេលដែលគាត់ចាប់ដើមសាងសង់ថ្មីពេលដែលគាត់ចាប់ដើមសាងសង់ថ្មីបុកទៅគឺអត់ទៅទេជាធម្មតាអ្នកនរគ្នាធ្វើធ្វើអីមួយថ្មីមិនថាធ្វើហាងឬធ្វើផ្ទះយើងត្រូវតែបុកគ្រឹះថ្មី ពេលដែលគាត់បុកហ្នឹងគឺបុកអត់ចូលបុកអត់ទៅហ្មងគឺហឹងពងនៅនឹងហ្មងដូចមានអីទប់អញ្ចឹងគាត់ថាបុកមិនក៏បុកអត់ទៅដែររហូតដល់របៀបថាមានអ៊ំដែលគាត់ធ្វើការនៅនឹងអញ្ចឹងណាគាត់កំពុងតែជីកកាយគ្រូកាយអីអញ្ចឹងណាគេអ្នកបុកបុកទៅអ្នកកាយកាយទៅអញ្ចឹងទៅស្រាប់តែអ៊ំគាត់កាយកាយប៉ះរបៀបដឹងលឺស្អីទៅជើងរបៀបថាគាត់គាស់គាស់របៀបគាស់ទៅគាស់ទៅរបៀបលឺលឺដូចដូចស្អី បុកអីបុកមួយដែកហ្នឹង ហ្នឹងហើយរបៀបលងហឹងរបៀបថាល្ងើងដៃគាត់ចឹងណាដល់ពេលហើយអ៊ំក៏គាត់ស្រែកប្រាប់បងប្រុសភក្តីហ្នឹងថានៅនឹងមានអីនៅក្រោមហ្នឹងឲ្យយើងកាយសិនឲ្យយើងគាស់ហ្នឹងសិនអញ្ចឹងណាបងភក្តីហ្នឹងក៏គាត់ដើរទៅគាត់អត់ដើរដល់ម៉ានហ្នឹងក៏មានឆ្មាលោតមកតែគាត់ថាមិនមែនឆ្មាខ្មៅឆ្មាអីឆ្មាធម្មតាលោតមកស្រែកងាវដល់ពេលក្នុងអំឡុងពេលស្រែកងាវហ្នឹងមានអឺ កូនជាងមួយទៀតដែលជាអ្នកជីកគាស់ហ្នឹងគាត់មុតរបៀបមុតដៃមុតអីចឹងណាមុតរបៀបមុតអាដៃគេឆាបគេបុកនេះហ៎មុតឡងជុងឡងឈាមបាញ់មកទៅពេទ្យមួយសាទៀតទៅម្ដងទៀតយកពូហ្នឹងទៅពេទ្យតែពូមុតហ្នឹងអត់តាន់ជាណានេះអ្នកថ្មីអ្នកថ្មីហ្នឹងគាត់ក៏ទៅពេទ្យដែរដោយសារគាត់មុតចឹងគាត់ថាតាំងពីគាត់ចេះធ្វើអាហ្នឹងមកធ្វើការអស់ហ្នឹងមកទៅលើកហ្នឹងទេខ្លាំង ពីបុគ្គលិករបស់គាត់ពីរនាក់ហើយដែលដេកពេទ្យដោយសារតែមុតរបស់ នៅ នៅនឹងអញ្ចឹងពងការដ្ឋានសាងសង់អញ្ចឹងណាគាត់ក៏អត់ដឹងថាត្រូវឈប់មិនដែរគាត់ព្យាយាមធ្វើតរហូតវាថាអ្នកដែលធ្វើហ្នឹងគឺអ្នកខ្លះទៅមុតនេះមុតនោះអត់ស្វាងទេគាត់ថាអ្នកខ្លះតិចអ្នកខ្លះខ្លាំងអញ្ចឹងណាហើយអ្នកខ្លាំងហ្នឹងក៏មានតាពូហើយនឹងអ៊ំពីរអ្នកហ្នឹងដែរខ្លាំងជាងគេដេកពេទ្យតែពីហ្នឹងគឺមុតរបៀបតិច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 ចឹងទៅរហូតដល់គាត់និយាយថាគាត់សាងសង់គាត់បខំសាងសង់ហ្មងធម្មតាអ្នកសាងសង់អាហ្នឹងគេអត់សូវបខំទេប៉ុន្តែគាត់បខំឲ្យឆាប់ហើយគាត់បខំរហូតដល់គាត់ធ្វើឡើងចិត្តហើយអស់ហើយគេចាប់ដើមរៀបខ្សែភ្លើងរៀបអីចឹងណាគេរៀបខ្សែភ្លើងរៀបអីគេមិនមានអាប្រដាប់គេស្វានគេកាត់ដែកអាម៉ាស៊ីនកាត់ដែកហ្នឹងឲ្យធ្លាប់ឃើញអាផ្លែស្វានគេអាផ្លែដែកគេហ្នឹង ដឹងហើយ អឺគាត់ពងកាត់ចេះកាត់កាត់ទៅពូមួយនឹងកាត់ដាច់ម្រាមខ្លួនឯងរបៀបថាច្រវាច់សកត់មកឈប់របៀបដាច់ផុតពូនឹងគាត់របៀបចង់និយាយថាពេលហ្នឹងគាត់ថាគាត់ពូដែលត្រូវដាច់ហ្នឹងគាត់និយាយគាត់ថាចេះថាកុំឲ្យមកញ៉ៃញ៉ៃកន្លែងហ្នឹងកុំឲ្យមកញ៉ៃញ៉ៃកន្លែងហ្នឹងហើយខ្ទប់ចឹងរហូតរបៀបថាគេដាច់មែនប៉ុន្តែគាត់មិនមែនណាបាត់បង់ស្មារតីទេណាគាត់ខ្ទប់ចឹងហើយអ្នកដែលនៅក្នុងហ្នឹងគឺស្រែកឆោឡោវាចឹងណាហើយយកពូទៅពេទ្យហើយដល់ពេលគាត់ទៅពេទ្យរុំអីហើយអស់នេះខ្ញុំនិយាយកាត់កាត់ទេណាគ្នារុំហើយអីអស់គាត់សម្រាកនៅពេលដែលគេទៅសួរសុខទុក្ខគាត់ដូចបងប្រាប់ក្តីហ្នឹងគាត់ទៅសួរសុខទុក្ខចឹងទៅពូក៏គាត់និយាយប្រាប់ថាមានមនុស្សស្រីម្នាក់តែមិនជាមនុស្សចាស់ទេរៀងជំទង់ប្រហែលជាខ្ទង់17 18ឆ្នាំឈរនៅចិត្តគាត់ហើយរុញដៃគាត់មករុញដៃគាត់ពងរបៀបថាគេពងកាត់ដៃជាធម្មតាយើងពងកាត់យើងមិនទប់ចឹងរុញហ្មងគាត់ថាកុំឲ្យមកញ៉ៃញ៉ៃតែម្នាក់ហ្នឹងគឺរុញគាត់គាត់ពេលហ្នឹងគាត់ដៅវាថាគាត់រមុខបិទចឹងហើយគាត់ររទៅណាអត់ឃើញតែធាតុពិតនៅក្នុងកន្លែងហ្នឹងគឺអត់មានមនុស្សស្រីទេមានតែមនុស្សប្រុសប្រុសប្រុសជាងប្រុសប្រុសណាហើយបងតែក្តីហ្នឹងក៏ប្រាប់ដែរថាប្រហែលជាបែងស្វាងភ្នែកឬក៏អីហើយទៅហើយក៏ពូហ្នឹងគាត់លឺអញ្ចឹងគាត់ក៏សុំបងតែក្តីហ្នឹងសម្រាប់គាត់ថាលុយដែរវាថាអ្នកធម្មតាអ្នកធ្វើការអញ្ចឹងគេគិតអាទិត្យអញ្ចឹងគាត់សុំបើកតែប៉ុណ្្នេះទេសល់មកទៀតខ្ញុំអត់យកទេក៏គាត់សុំឈប់ឈប់ត្រឹមហ្នឹងធម្មតាជាងគេជួលមានអ្នកស៊ីប្រាក់ខែមានអ្នកស៊ីប្រាក់អាទិត្យអីចឹងទៅអ្នកខ្លះគាត់ឈប់បានឈប់អ្នកខ្លះគាត់អត់ឈប់បានទេព្រោះគាត់ស៊ីប្រាក់ខែអញ្ចឹងទៅដល់ពេលបងនឹងគាត់នៅតែរៀបចំធ្វើរហូតធ្វើរហូតមិនធ្វើឲ្យចប់រហូតដល់ថ្ងៃបន្ទាប់ទៀតចិត្តហើយគេចាប់ដើមរៀបខ្សែភ្លើងរៀបអីនៅក្នុងនឹងអញ្ចឹងណាបន្ទាប់ពីអាការរៀបខ្សែភ្លើងរៀបអីហ្នឹងពូម្នាក់ទៀតក៏ត្រូវខ្សែភ្លើងឆក់ម្ដងទៀតដែរខ្សែភ្លើងឆក់ហ្នឹងគឺឆក់ដោយសារតែម្នាក់នឹងទៀតច្រានគាត់របៀបថាគាត់ពងពងតែតចេះតអញ្ចឹងណាហើយគាត់ក៏ស្រែកទៅអ្នកខាងខាងក្រៅថាកុំទាន់បើកភ្លើងកុំទាន់បើកប៉ុន្តែស្រាប់តែអត់ដឹងថាណាគេទៅបើកហើយគាត់របៀបថាគាត់តអញ្ចឹងវាមិនលោតមិនឃើញពេលយើងតតព្រាកព្រាកគាត់ដឹងថាណាគេបើក ប៉ុន្តែមានអ្នកច្រានគាត់ឲ្យខ្ទប់មួយនឹងខ្សែភ្លើងហ្នឹងឲ្យឆក់គាត់ហើយរបៀបថាកធូតធូតធូតចឹងណាអ្នកដែលនៅក្នុងហ្នឹងរបៀបគេពងធ្វើការគេដែររ៉ែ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 គេអត់ដឹងណាគេអត់ដឹងអត់អីទាំងអស់គេអត់ចាប់អារម្មណ៍គាត់ណាតែរបៀបគាត់ប្រឹងកឆក់ដួលអុកដិតញាត់អុករបៀបអុកទៅក្រោយចឹងហើយរបៀបមនុស្សទាំងហក់ធ្លាប់តែភ្លើងឆក់អត់ ទ្រាំ អឺតែយើងឆក់ធម្មតាមានអារម្មណ៍ថាយើងឡើងស្ពឹក ស៊ឺត ស្ពឹកស្ពឹកតែគាត់នេះឆក់ ឡើង ខ្លាំង ង ឆក់ខ្លាំងឡើងស្លេកឲ្យអុកអុកទៅក្រោយដល់ពេលមានមានអ្នកផ្សេងរបៀបគេកូនជាងផ្សេងដែលគាត់ចូលមកឃើញអញ្ចឹងចូលមកចាប់ពូពូពួកឯងកាត់អីពូពូដល់ពេលសួរចុះឡើងយកពូទៅពេទ្យទៅអីទៅសួរគ្នាចុះឡើងមានអ្នកដែលបើកភ្លើងហ្នឹងគឺឃើញក្មេងស្រីដែលខ្ទង់អាយុ17 18ហ្នឹងគាត់ប្រាប់ថាអ្នកក្នុងឲ្យបើកភ្លើង ទាំងដែលនៅនឹងបងតែក្តីហ្នឹងប្រាប់ហើយប្រាប់ទៀតថាអត់មានមេស្រីណានៅក្នុងនឹងទេនៅក្នុងការិយាឋានហ្នឹងគឺមានតែពួកយើងនិងអ៊ំស្រីម្នាក់ដែរដែលជាចុងភៅឲ្យអ៊ំស្រីម្នាក់ចុងភៅហ្នឹងគាត់យកតាបាយមកទេគាត់មិនមែនធ្វើការនៅនឹងទេព្រោះយើងដាក់បាយគេអញ្ចឹងណាហើយប្រាប់ហើយប្រាប់ទៀតតែបើឃើញកុំឲ្យស្ដាប់កុំឲ្យជឿកុំឲ្យលឺតែនៅតែអត់មានអ្នកស្ដាប់គាត់របៀបថាដូចដូចឃើញពុករបៀប មកភាំង អឺមកភាំង ភ្លេច គេ ខ្លួន គេប្រាប់ចឹងទៅយើងវាប្រញាប់ណាប្រញាប់ទៅគាត់ក៏ទៅបើកភ្លើងបើកអីពូរបៀបគាត់ឃើញដែរគឺរុញគាត់ហ្មងដល់ពេលអញ្ចឹងពេកទៅអ្នកដែលធ្លាប់ជួបហេតុការណ៍អស់ហ្នឹងគឺគេសុំអឺបងភក្តីនឹងឈប់សុំឈប់ពាក់ធ្វើតទេគេខ្លាចគ្រោះថ្នាក់អញ្ចឹងណាហើយដល់ពេលបងភក្តីហ្នឹងគាត់ថ្ងៃថ្ងៃហ្នឹងគាត់អត់បានទៅផ្ទះទេគាត់ក៏សម្រាននៅកន្លែងទៅការដ្ឋានហ្នឹងព្រោះអីហាងហ្នឹងធ្វើចិត្តហើយហើយយើងអាចគេងនៅនឹងបានអីចឹងណា គាត់សម្រាននៅហ្នឹងដល់ពេលថ្ងៃដែលគាត់សម្រាននៅហ្នឹងវាថាជប់ហ្នឹងគឺមិនមែនជាសពទេគឺគេមកថាឲ្យគាត់ហ្មងរបៀបគេសន្លត់គាត់ហែកចេញអញនៅនឹងយូរហើយហែកមកធ្វើស្អីកន្លែងអញអញប្រាប់ថាកុំឲ្យធ្វើកុំឲ្យរើរបៀបចឹងណាបងរបៀបគាត់ច្រឡំតាំងរបៀបភ្ញាក់នៅនឹងម្នាក់របៀបយប់ម្នាក់ឯងអីចឹងណា ភាំងនៅនឹងទៅរបៀបអាអញដឹងមិនមកទេអារបៀបចឹងគាត់ក៏ទៅអុជធូបអុជអីសុំគេចឹងទៅក៏ទេរកបុគ្គលិកគាត់កូនចៅគាត់ហ្នឹងឲ្យមកយកគាត់គាត់អត់ដេកនៅនឹងទេគាត់ត្រូវដេកកន្លែងផ្សេងទៅដេកផ្ទះកូនចៅគាត់ហ្នឹងទៅហើយគាត់ក៏និយាយតាណាតាមតងហ្នឹងហើយពេលភ្លឺឡើងគាត់ក៏និយាយជាមួយបងរក្សាហ្នឹងរបៀបថាសុំចរចាអីចឹងណាថាចង់បញ្ចប់កិច្ចហ្នឹងហើយលើកអាហ្នឹងទេទៅឲ្យមិត្តភក្តិគាត់ធ្វើត ដោយសារគាត់អឺទ្រាំអត់បានទេគាត់និយាយពីហេតុផលថាគាត់ឃើញអីអីចឹងទៅហើយគាត់ក៏ប្រាប់បងរសានឹងអញ្ចឹងបងរសានឹងក៏តាក់ទងទៅម្ចាស់ដីដើមតាក់ទងទៅម្ចាស់ដីដើមសួរហេតុដើមដំណើរដើមតងអញ្ចឹងណាហើយចង់ដឹងថាដីនឹងវាមិនអីមិនចឹងទៅហើយអឺម្ចាស់ដើមហ្នឹងគាត់ក៏ប្រាប់ថាអឺផ្ទះហ្នឹងគឺផ្ទះរបស់តាគាត់នៅនឹងយូរហើយតែតាគាត់អត់ឲ្យយើងរើឲ្យយើងអីទេ ថាអឺគាត់ស្រឡាញ់ផ្ទះហ្នឹងគាត់ស្រឡាញ់ដីហ្នឹងគាត់ថាមិនមកកុំលក់កុំរើកុំកាយរបស់គាត់គាត់ស្រឡាញ់ណាស់អញ្ចឹងណាបន្ទាប់ពីពេលហ្នឹងមកបងរក្សាហ្នឹងក៏សុំឲ្យម្ចាស់ដីដើមហ្នឹងគេធ្វើកិច្ចអីចឹងសូត្រមន្តឬក៏សុំអីអីចឹងទៅធ្វើមិនធ្វើទៅដើម្បីឲ្យលោកតាដែលជាម្ចាស់ដីដើមហ្នឹងគាត់ស្ងប់ស្ងប់ចិត្តឲ្យព្រមណាព្រោះដីហ្នឹងយើងលក់បន្តទៅឲ្យគេហើយអញ្ចឹងណាតាំងពីហ្នឹងមក សាច់ញាតិរបស់គាត់ក៏អត់ដឹងថាគាត់ទៅធ្វើបុណ្យនៅណានៅណីដែរព្រោះគាត់នៅស្រុកខាងប្រទេសគេអញ្ចឹងណាក៏នៅព្រោះជាធម្មតានៅស្រុកគេវាមានវត្តមានអីខ្មែរយើងដែរអញ្ចឹងដល់ពេលគាត់ធ្វើហើយអញ្ចឹងទៅបងបងបងភក្តីហ្នឹងក៏គាត់លែងធ្វើតដែរគាត់រុញអា project ហ្នឹងទៅឲ្យមុតមិត្តភក្តិរបស់គាត់ធ្វើតតាំងពីហ្នឹងមកមិត្តភក្តិរបស់គាត់ធ្វើតហ្នឹងគឺដូចជាអត់មានបញ្ហាជួបអីញ៉ៃញ៉ៃដូចបងភក្តីហ្នឹងដែរ ព្រោះពេលដែលគាត់ទៅធ្វើតហ្នឹងបងរក្សាហ្នឹងក៏គាត់បានតកតងទៅម្ចាស់ដើមមកគេគេធ្វើបុណ្យអីមិនមិនចឹងទៅក៏បាត់ស្ងាត់លែងឃើញអ្នកដែលទៅញ៉ៃញ៉ៃនៅហ្នឹងហើយអីដែលយើងគួរតែដឹងកន្លែងហ្នឹងគឺវាថាចេះមុននឹងយើងធ្វើអីមួយយើងទិញអីមួយយើងត្រូវច្បាស់ថាកន្លែងហ្នឹងមិនអីមិនចឹងណាព្រោះពេលដែលយើងចង់សាងសង់ឬក៏យើងចង់ធ្វើអីចឹងវាពិបាកអ្នកដែលជួប ពេលខ្លះយើងចង់ធ្វើតែយើងធ្វើអត់បានទេព្រោះវាម្ចាស់ដើមគេអត់ចង់ឲ្យយើងធ្វើនៅនឹងអញ្ចឹងណាវាអញ្ចឹងហើយរឿងហ្នឹងគឺបញ្ចប់ធំ បងភក្តីហ្នឹងគាត់រុញ project ហ្នឹងទៅឲ្យមិត្តភក្តិរបស់គាត់បន្តតែមិត្តភក្តិរបស់គាត់ក៏អត់មានជួបអីដែរដោយសារថា ឥឡូវនេះរឿងបងប៊ីចប់ហើយចូលមកដល់រឿងរបស់ខ្ញុំម្ដងប៉ុន្តែរឿងនេះមិនមែនជារឿងរបស់ខ្ញុំផ្ទាល់ទេរឿងបងចដូនមួយរបស់ខ្ញុំដែលគាត់ចែកម្លែកមកអឺរឿងហ្នឹងគឺកើតឡើងនៅខាងកំពង់ធំទីទៅបងខ្ញុំគាត់ចេះអូ Facebook លេងដល់ពេលអូសលេងហ្នឹងទៅឃើញខ្ញុំនិយាយរឿងខ្មោចអីចឹងណាចឹងទៅគាត់ក៏ chat មកនិយាយប្រាប់រឿងនៅខាងកំពង់ធំហ្នឹងហើយរឿងហ្នឹងកើតឡើងកំឡុងឆ្នាំពាក់ វាចូលវាចិត្តចូលឆ្នាំ2019នេះ ចូលកូវីដណា អេអត់ទាន់ដល់ទេ កូវីដហើយដល់2019ដូចចូលចុងឆ្នាំ2019 ហ្នឹងហើយវាវាគៀកវាគៀកចូលអញ្ចឹងណាហើយរឿងហ្នឹងគឺកើតឡើងនៅក្នុងភូមិមួយខ្ញុំសូមអត់និយាយឈ្មោះភូមិឃុំអីទេដឹងថានៅខាងខេត្តកំពង់ធំបានហើយហើយនៅស្រុករបស់ខ្ញុំហ្នឹងគឺយើងអឹមយើងចូលឆ្ងាយពីផ្លូវថ្នល់ទាំងអស់គ្នាផ្លូវថ្នល់ធំគឺយើងចូលទៅឆ្ងាយមែនតើជិះបត់ពីថ្នល់ទៅខ្ទង់1ម៉ោង1ម៉ោងកន្លះអីបានជិះដល់ភូមិ និយាយទៅគឺឆ្ងាយមែនតើគ្រាន់តែថានៅតាមផ្លូវហ្នឹងនៅតែមានផ្ទះអ្នកភូមិអ្នកស្រុកបណ្ដាក់គ្នាហោហែអីចឹងទៅប៉ុន្តែតម្រាំទៅដល់ភូមិហ្នឹងវាឆ្ងាយហើយផ្លូវដែលជិះចូលទៅភូមិហ្នឹងគឺអត់មានផ្សារទេគឺអត់មានផ្សារទេអញ្ចឹងបើសិនជាអ្នកភូមិរបស់ខ្ញុំគាត់មានតម្រូវការទិញអីវ៉ាន់អីធំធំឬក៏អ្នកលក់បន្លែបោះដុំលក់ត្រីលក់អីដែលគាត់មានច្រើនឬក៏ចង់លក់ដាច់អញ្ចឹងគឺគាត់ត្រូវឡើងទៅផ្សារស្ទងដើម្បីលក់អញ្ចឹងគាត់ត្រូវចេញពីផ្ទះរៀងយប់រៀងរៀងយប់បន្តិចបើគេគឺចេញតែពីព្រលឹមស្រាងស្រាងម៉ោង4កន្លះឬក៏ម៉ោង5អីគេអាចទៅលក់បានហើយបើផ្ទះគឺចិត្តដល់ពេលអ្នកភូមិខ្ញុំគាត់ជិះយូរគាត់ជិះយូរអញ្ចឹងតចេញរៀងពីព្រលប់បន្តិចខ្ទង់ម៉ោង4អីបានទៅលក់តាន់គេឬក៏អ្នកខ្លះតាំងពីម៉ោង3កន្លះនិយាយទៅគឺយប់មែនតែនព្រោះដោយសារតែនៅតាមភូមិស្រុកទាំងអស់គ្នាដឹងឯងគេអាចរកត្រីរកម្ហូបអាហារបន្តិចបន្តួចសម្រាប់ហូបប្រចាំថ្ងៃបានអញ្ចឹងបើសិនជាយើងចង់យកអីវ៉ាន់ហ្នឹងទៅលក់តាមភូមិតាមអីវារៀងពិបាកឬក៏លក់វាបានតិចតួចវាមិនមែនថាលក់មិនបានទេអញ្ចឹងពួកគាត់ត្រូវទៅលក់នៅផ្សារស្ទងហើយមានអ្នកចិត្តខាងរបស់បងខ្ញុំហ្នឹងថ្ងៃមួយគាត់អឺគាត់អ្នកលក់បន្លែមានសាច់ជ្រូកមានសាច់គោមានអីរបៀបគេដឹកអាទិសអញ្ចឹងណាគេដឹកអាទិសមានបន្លែមានត្រីមានអីចឹងទៅយកទៅលក់នៅខាងផ្សារស្ទងហ្នឹងគាត់ក៏ប្តីរបស់គាត់ទៅរកត្រីចេញទៅរកត្រីគាត់ថាអឺឥឡូវគាត់បានហើយបញ្ជាក់តិចទាំងអស់គ្នារឿងហ្នឹងគឺកើតឡើងកំឡុងពេលខែភ្លៀងភ្លៀងអាលឹមអាលឹមអញ្ចឹងប្តីគាត់ចេញទៅមើលត្រីហ្នឹងតាំងពីខ្ទង់ម៉ោង1អីហ៎ព្រោះគាត់ហ្នឹងហើយគាត់ពេលដែលគាត់រកត្រីរកអីហ្នឹងប្រពន្ធគាត់ហ្នឹងត្រូវទៅវាលទៅស្រែហ្នឹងដើម្បីយកត្រីយកអីរបស់ប្តីគាត់ទៅថារកបាននៃខ្លះយកទៅលក់នៅផ្សារអញ្ចឹងណាបើអត់បានក៏អត់ទៅអញ្ចឹងប្តីគាត់ទៅរកមុនគាត់ក៏រៀបចំអីវ៉ាន់អីហាហើយបានគាត់ទៅតាមប្តីគាត់តាមក្រោយពេលដែលគាត់ទៅរកហើយគាត់ទៅលក់ហ្មងស្រាប់ដល់ពេលគាត់ជីកជីកជីកទៅកាត់ស្រែកាត់វាលអីចឹងទៅស្រាប់ដល់ពេលដល់កន្លែងដូចគុំគុំឈើមួយវាមិនមែនគុំអាស័យគុំអីដូចរបៀបស្ដុកស្ដុកដូចស្មៅដូចអីគុំគុំអញ្ចឹងណាហ្នឹងហើយ ដុក ហើយអត់អត់មានផ្ទះអត់មានអីព្រោះធម្មតាផ្លូវទៅវាលផ្លូវទៅអីវាអស់ផ្ទះមនុស្សអស់អីវាមានតែចកាស្វាយចន្ទីវាមានតែវាលស្រែវាមានតែអីចឹងទៅ នេះចឹងទៅ គាត់ស្រាប់តែលឺសលេងមន់ អា សលេងមន់កុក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 អញ្ចឹងណាគាត់ក៏ឆ្ងល់ចំចំមន់អាណាគេវារត់មកដល់នេះហើយរត់អើអញ្ចឹងម្ចាស់អត់មករមកអីអញ្ចឹងណានៅតាមហ្នឹងថ្ងៃលោមានចៅណាលួចចៅអីអញ្ចឹងណាប៉ុន្តែគាត់ក៏មិនចាប់អារម្មណ៍ដែរគាត់ក៏ទៅមុខហួសទៀតគ្រាន់តែនឹកឆ្ងល់ឯងស្រាប់ដល់ពេលជីកជីកហួសកន្លែងហ្នឹងមកបន្តិចទៀតលឺលឺសលេងសលេងរបៀបដូចក្រោកក្រាក់ក្រោកក្រាក់ដូចសัตว์ស្អីបន្តិចមិនដឹងស្អីបន្តិចតែគាត់ឈួពិលឈួអីដែរវាអត់មានលឺតែក្រោកក្រាក់ក្រោកក្រាក់អញ្ចឹងណាគាត់ក៏បន្តដំណើរទៅមុខទៀតបន្តដំណើរទៅមុខទៀតធម្មតានៅតាមវាលតាមអីវាមានដើមថ្នោតវាមានដើមដូងវាមានដុបវាមានអីច្រើនណាស់អញ្ចឹងចិត្តដល់កន្លែងដើមថ្នោតមួយហ្នឹងគាត់ឃើញឆ្កែរត់បាក់សុកសុកវារត់មកលំវារត់វារត់កាត់ហ្មងគាត់គាត់ថាគាត់ចាប់ប្រាំងសឹកអត់ទាន់ណាចាប់ប្រាំងសឹកអត់ទាន់ចាប់លុកឆ្ងក់ងាកទៅបាត់ឆ្កែចឹងបាត់និយាយទៅបាត់ឆ្កែចឹងគាត់ក៏រៀងដូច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 រៀងប្លែកគ្រាន់តែមានអារម្មណ៍ថា ដូចរៀងប្លែកអត់ស្រួលប៉ុន្តែក៏អត់អីដែរព្រោះជិះទៅហ្នឹងគាត់ជិះជាមួយកូនរបស់គាត់កូនរបស់គាត់ក្មេងណាស់តែអាយុខ្ទង់ថា9ឆ្នាំចាស់អាយុប្រហែលជាខ្ទង់9ឆ្នាំហ្នឹង8 9ឆ្នាំហ្នឹងឯងអឺថោកអញ្ចឹងទៅកូនរបស់គាត់ក៏ថាម៉ែចាប់ប្រាំងអីឆាប់ខ្លាំងម៉េះឡើងរហធ្លាក់ញុំធ្លាក់បន្លែធ្លាក់អីអញ្ចឹងណាម៉ែគាត់គាត់និយាយឆ្កែរត់កាត់មុខហើយកូនថាម៉ែឯងជាថាអត់មានឃើញអីផងមានឃើញអីផងឃើញតែសុកសុកគាត់ជន់ប្រាំងម៉ូតូងាក់ឆ្វក់ចង់និយាយថាឆ្វក់មកតែហឹងហ្មងដូចរបៀបឆ្កែនោះវាគៀកម៉ូតូមែនតែនហ្មងណាអឺគាត់ក៏រៀងសង្ស័យតែក៏គិតថាអើប្រហែលជាឆ្កែអ្នកភូមិអ្នកស្រុកផ្សេងផ្សេងដែលគាត់មករកត្រីជុំគ្នាមួយប្តីគាត់មួយអីអញ្ចឹងណាក៏គិតគិតល្អអញ្ចឹងវិញស្រាប់ដល់ពេលហ្នឹងទៅអត់ទាន់បានប្រឆេះម៉ូតូទៅមុខស្រួលបួផងងាកទៅកន្លែងដើមថ្នោតនៅគៀនប្រហែលជាខ្ទង់ថា10ម៉ែត្រពីគាត់ចាស់ថា10ម៉ែត្រពីម៉ូតូដែលគាត់វាក់អើយជាមួយឆ្កែហ្នឹងឃើញពូហ្នឹងគាត់អង្គុយផឹកទឹកថ្នោតហើយពូហ្នឹងបច្ចេកពូហ្នឹងជាមនុស្សដែលគាត់អាចនិយាយថាប្រមឹកនៅក្នុងភូមិគាត់ចូលចិត្តផឹកស្រាផឹកអីអញ្ចឹងណាសឹងថារាល់ថ្ងៃហ្មងគាត់ក៏គិតក្នុងចិត្តអត់ទាន់បានសួរអត់ទាន់បានអីទាំងអស់គាត់ក៏គិតក្នុងចិត្តយីអតានេះដល់ថ្នាក់ថាផឹកផឹកតងកដាលយប់អាកដាលយប់កដាលអីអត់ដេកអត់អីមកផឹកនឹងដើមថ្នោតម្នាក់ឯងអញ្ចឹងណាអឺអញ្ចឹងទៅពូដែលផឹកទឹកថ្នោតហ្នឹងក៏ស្រែកសួរគាត់អឺអ៊ីមកមកមកចាំប្តីយកត្រីយកអីអញ្ចឹងណាក៏សួរអញ្ចឹងណាមកចាំប្តីយកត្រីយកអីអញ្ចឹងអីគាត់ក៏ថាហ្នឹងហើយពូមានឃើញប្តីខ្ញុំគាត់កាត់នឹងអត់ព្រោះមកហ្នឹងដឹងថាប្តីឲ្យមកយកត្រីតែផ្លិចសួរប្តីថា ទៅរកកន្លែងណា ហ្នឹងហើយកន្លែងណានៅវាលនៅស្រែឬក៏នៅណាអញ្ចឹងទៅគាត់ចេះតែជិះជិះទៅព្រោះកន្លែងរកត្រីវាមានតែប្រហែលទេដែលប្តីគាត់អត់សាមរកអញ្ចឹងណាអឺអញ្ចឹងទៅគាត់ក៏អឺអើនិយាយគ្នាបានមកស្ទុះអញ្ចឹងពូគាត់ក៏ថាមានអីខ្លែមអត់មានអីខ្លែមអត់សុំរបស់ខ្លែមមានអីហូបអញ្ចឹងណាអ៊ីគាត់ថាគ្មានស្អីទេមានមើលមើលលើហ្នឹងទៅមានតែបន្លែមានតែអីឥឡូវពួកឯងហូបអត់ខ្លែមនេះមានតែក្តាប់7ព្រោះវាអត់មានអីបន្លែទេមានតែរបស់ជូរជូរខ្លែមអញ្ចឹងណាពូហ្នឹងក៏ថាអត់ទេអត់ទេសុំសុំសាច់ជ្រូកសុំសាច់ជ្រូកនៅលើហ្នឹងណាថាសុំសាច់ជ្រូកអ៊ីហ្នឹងក៏គិតពូហ្នឹងថាថៃហ្នឹងសុំសាច់ជ្រូកឲ្យបានស្អីស៊ីសាច់ជ្រូកឆៅហ្នឹងគាត់ក៏ប្រាប់អត់ទេពូសាច់ឆៅហ្នឹងអត់ទេសុំសុំនៅសុំអញ្ចឹងណាអញ្ចឹងអ៊ីហ្នឹងគាត់ក៏ក្បង់ក្តាប់7ហើយនឹងកាត់អាសាច់ជ្រូកហ្នឹងគាត់ថាកាត់តែម្ដុំទូទេមិនច្រើនទេគាត់កាត់តែម្ដុំឲ្យអញ្ចឹងណាគាត់ឲ្យភ្លាមឲ្យភ្លាមប្រឆេះម៉ូតូទៅមុខទៀតអញ្ចឹងកលេទៅបាត់ពូនឹងឈឹងបាត់ពូនឹងឈឹងស្រាប់តែពេលបានគ្រាន់គ្រាន់តែបាត់ឈឹងអញ្ចឹងរបៀបចាពូនេះដើរទៅណាលឿនណាស់របៀបបាត់ឈឹងអញ្ចឹងទៅក៏កូនគាត់នឹងយំយំក្រោយងែងែងាកទៅឃើញពូនឹងតោងអាទិឃើញពូនឹងតោងអាទិតែពូនឹងបច្ចេកទាំងអស់គ្នាគាត់គាត់អត់ទាន់និយាយទៅអត់ទាន់ដឹងថាពូនឹងមានបញ្ហាអីទេហើយគាត់មកទម្រង់ជាមនុស្សហ្មងអត់មានជាខ្មោចជាអីទេស្រាប់តែឃើញតោងអាទិតោងអាទិហ្នឹងមិនមែននៅលើអាទិណាទាំងអស់គ្នា តោងកតុយ ហ្នឹងអាតោងកតុយអាទិអង្គុយតោងចេះហ្នឹងហើយអង្គុយតោងអាទិកូនគាត់យំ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  អញព្រឺមែនតើ ចង់និយាយថាយំយំយំប្រាប់ម៉ែម៉ែទៅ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 ម៉ែហ្នឹងក៏ថាពូពួកឯងកុំកុំកុំតោងអញ្ចឹងកុំតោងអញ្ចឹងខ្លាចជ្រុះអវ៉ាន់ខ្លាចម៉ូតូកិនម៉ូតូអីអញ្ចឹងព្រោះពូហ្នឹងមើលទៅគាត់ដូចស្វឹងណាវាភ្នែករៀងក្រហមក្រហមធ្លាក់ធ្លាក់មកទៅស្វឹងពូហ្នឹងក៏គាត់ប្រឡែងគាត់ប្រឡែងនៅអង្គុយចោងហោងចឹងនៅអង្គុយចោងហោងភ្នែករៀងធ្លាក់តាមមើលដូចវាឆ្ងែកឆ្ងក់ឆ្ងែកឆ្ងក់អញ្ចឹងណាដល់ពេលគាត់ទៅគាត់ក៏ជួបប្តីគាត់ជួបអីចឹងទៅក៏យកត្រីហ្នឹងទៅលក់នៅផ្សារហ្នឹងគឺចប់ហើយណាគឺចប់ហើយនៅផ្សារហ្នឹងបានគាត់ត្រឡប់មកផ្ទះវិញហ្នឹងបានអ្នកភូមិអ្នកអីហ្នឹងនាំគ្នានិយាយថាពូហ្នឹងស្លាប់ហើយស្លាប់បាត់ហើយគាត់អត់ដឹងថាគាត់កាំងបេះដូងឬក៏គាត់កើតជំងឺអីប៉ុន្តែដឹងថាគាត់ផឹកស្រាផឹកស្រាទៅវាស្លាប់គេថាកាំងបេះដូងច្រើនអីអឺគេប្រាប់ថាពូនឹងអាចនឹងស្លាប់យូរហើយដោយសារតែឡើងហឹងកញិងកញ្ញង់នៅគៀនដប់ឈើ ដូចដើរទៅផឹកនៅណាណីអញ្ចឹងទៅដួលតែឯង ចោល អញ្ចឹង គោ ណាអត់ដឹងអញ្ចឹងណាហ្នឹងហើយ ផឹកច្រើនទៅវាវា អាចនឹងស្លាប់មួយថ្ងៃឬក៏ពីរថ្ងៃអីហើយបានអ្នកភូមិគាត់ដើរទៅឃើញនៅគៀនដប់អីចឹងទៅអឺបានអ៊ីនឹងថាច្បាស់ណាស់អញយប់មិញមិនមែនមនុស្សទេមកមកជាតម្រងមនុស្សមែនប៉ុន្តែពូនឹងគាត់មិនដឹងថាគាត់ស្លាប់តាំងពីកាលបើឡើងគេប្រាប់ថារឿងដៃរឿងជើងអាតសៃនេះឡើងផុសហើយហ្នឹង អឺ អឺដល់ពេលអញ្ចឹងទៅ គេក៏ធ្វើបុណ្យធ្វើអីតាមប្រពៃណីអញ្ចឹងណា ធ្វើបុណ្យធ្វើអីហើយអស់គ្រួសារគាត់ធ្វើបុណ្យធ្វើអីហើយអស់អត់ដែលមានបញ្ហាអត់ដែលឃើញពូនឹងគាត់លងបន្លាចគេឬក៏ឃើញអីទេស្រាប់ដល់ពេលដល់ថ្ងៃមួយហ្នឹងអត់ដឹងថាមិនទេគេធ្វើបុណ្យ7ថ្ងៃធ្វើអីហើយអស់ហើយប៉ុន្តែដល់ថ្ងៃមួយហ្នឹងព្រលឹងពូហ្នឹងគាត់ចូលគេណាគាត់ចូលគាត់ថាព្រលឹងគាត់ទៅណាអត់កើតទេព្រលឹងគាត់ចាប់ជាតិអត់អត់កើតទេទៅណាអត់កើតទេ ចឹងទៅប្រពន្ធរបស់គាត់ហ្នឹងក៏ទៅរកគ្រូខ្ញុំអត់ដឹងថាគេហៅគ្រូអីគ្រូតងព្រលឹងអីតងព្រលឹងឬក៏អីដែលគេតងទៅគេសួរថាកើតអីគេមិនបានស្លាប់ត្រូវការអីហ៎ អ៊ីតង ហ្នឹងហើយអឺខ្ញុំអធិស្ឋានបើសិនជាខ្ញុំនិយាយខុសខ្ញុំថាខ្ញុំទៅគាត់ទៅរកគ្រូតងព្រលឹងចុះអញ្ចឹងពេលដែលតងហ្នឹងគាត់ប្រាប់គាត់ប្រាប់ថាគាត់របៀបសុកសុកស្លាប់អញ្ចឹងអត់ដឹងមូលហេតុអញ្ចឹងណាអីគេប្រាប់ថាគាត់ហ្នឹងអត់តន់ដល់អាយុស្លាប់ទេ ប៉ុន្តែគាត់ស្លាប់អញ្ចឹងព្រលឹងគាត់នៅវិលវល់អត់ទៅណាកើតដោយសារតែយើងអត់ទាន់ដល់ ដល់អាយុ អាយុកំណត់អញ្ចឹងណាអាយុកំណត់អញ្ចឹងព្រលឹងវិលវល់អីចឹងទៅគាត់ក៏ឲ្យប្រពន្ធរបស់គាត់ហ្នឹងទៅសុំព្រលឹងគាត់ពីកន្លែងដែលគាត់ស្លាប់ហ្នឹងហៅធ្វើម៉េចឲ្យទៅផ្ទះ អឺ ឲ្យទៅផ្ទះវិញព្រោះគាត់នៅនឹងពិបាកអារបៀបលងាពិបាកខែភ្លៀងផងអីផងនិយាយទៅពិបាកអញ្ចឹងហ្មងណាអឺអញ្ចឹងទៅប្រពន្ធគាត់ក៏ចាប់ផ្ដើមរៀបចំពិធីស្រែសែនព្រេងអីផ្សេងផ្សេងតាមបែបទំនៀមទម្លាប់ខ្មែរយើងគេហៅតែខ្មោចតែងហោងស្លាប់អញ្ចឹងណាអញ្ចឹងគេហៅព្រលឹងហ្នឹងឲ្យទៅផ្ទះទៅអីទៅរកកន្លែងស្ងប់អញ្ចឹងទៅអឺបន្ទាប់ពីធ្វើបុណ្យធ្វើអីហើយអស់ ធ្វើបុណ្យធ្វើអីហើយអស់ប្តីបោះប្តីបោះអ៊ីនឹងម្ដងប្តីបោះអ៊ីនឹងគាត់ទៅរកថៃនឹងគ្នា3នាក់គ្នា3នាក់អញ្ចឹងណាអញ្ចឹងគាត់រកតាមទម្លាប់របស់គាត់ដដែលគឺគាត់រកកដាកដាយប់ដើម្បីឲ្យប្រពន្ធប្រពន្ធនៃហ្នឹងនាំគ្នាយកទៅលក់នៅសាងស្រាប់ដល់ពេលដល់ថ្ងៃមួយហ្នឹងគេគេទៅអស់ហើយព្រោះធម្មតាអ្នកភូមិផ្ទះវានៅផ្សេងផ្សេងគ្នាវាមិនមែននៅជិតជិតគ្នាដូចយើងអ្នកនៅភ្នំពេញទេអញ្ចឹងពូហ្នឹងគាត់ក៏ទៅទៅតែឯងអញ្ចឹងណា ចាំទៅជួបគ្នានៅកន្លែងហ្នឹងហើយចាំចែកជើងនេះរយទៀតទៅណារកអីធ្វើអីចឹងទៅគាត់ក៏ទៅដល់កន្លែងដើមថ្នោតដែលប្រពន្ធគាត់ហ្នឹងជួបពូហ្នឹង សុំសាច់ ហ្នឹងហើយសុំសាច់ដែលខ្ញុំនិយាយមុនហ្នឹង ហ្នឹងហើយ អឺពេលដែលគាត់ទៅដល់គាត់ទៅដល់អត់មានឃើញប្រឡាចអីឃើញតែក្រូច ឃើញបែកក្រោយ ឃើញខ្នង ឃើញឃើញបែកក្រោយក៏ឆ្ងល់ក៏ឆ្ងល់គាត់ស្មានតែពូគ្នាគាត់គ្នា ក្រុម របស់គាត់ហ្នឹង ហ្នឹង ក្រុមគ្នាគាត់ហ្នឹងទៅរកត្រីឲ្យឈរមកទៅឈរឈឺនោមបាត់ជើងតូចបាត់អីអញ្ចឹងណាអឺគាត់ក៏ហៅអឺអានេះអានោះអានេះអានោះអីអញ្ចឹងណាអឺទាំងអស់គ្នាចង់និយាយថាក បែតកមក បែតកអូមើលនេះបែតកមកសោចស្ញិញគាត់ឲ្យមាត់ឡើងកបាបចង់និយាយថាមាត់ឡើងឡើងកបាបមកណាតែពូហ្នឹងគាត់គាត់មិនមែនគ្រូទេប៉ុន្តែគាត់ឃើញមានគាត់មានយន់មានអីគាត់ចេះហ៎អឺគាត់ក៏សោតគាត់ក៏អីគាត់ថាហែងងាប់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 ប្រយ័ត្នអញធ្វើងាប់មួយសាទៀតណាគាត់មិនលងបន្លាចអញណាអញអត់ខ្លាចទេហើយពូហ្នឹងគាត់ថាគាត់អត់ខ្លាចមែនអឺអញ្ចឹងទៅ ដូចដូចរបៀបអានៅគៀនដើមថ្នោតហ្នឹងវាមានដើមថ្នោតផ្សេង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 គិគិគ្នាអីទៀតអញ្ចឹងណាដូចគាត់ថាដូចឃើញភ្លើងភ្លើងអីមួយវឹបរៀងធំហើយកតុយទូចនិយាយទៅភ្លើងក្បាលក្បាលវាមូលទៅវាមានកតុយ ណាស់នេះស្គាល់កូនកតតនអាកូន ហ្នឹងហើយ ទៅអា អូយមើលខ្ញុំព្រឺដូចអាកូនកឡំ បើថាដូចមេជីវិតអ្នកនេះស្គាល់មេជីវិត ហ្នឹងហើយ ដូច ស្រែក ចឹង អង្គរបៀបចង់គាត់ថាខូចខូចហោះចូលហោះចូលភ្លុបនៅក្នុងអាដើមថ្នោតគៀនដើមថ្នោតដែលពូនឹងលងអញ្ចឹងណា គាត់បាត់ពូនឹងឈឹងបាត់ពូនឹងឈឹងដូចគាត់មានអារម្មណ៍ថាដូចខ្មោចនឹងខ្លាចអីមួយនៅកន្លែងដើមថ្នោតផ្សេងណា មិនដឹងថាជាអ្នកតាមិនដឹងថាគេជាព្រាយឬក៏អីគេដែលគេនៅកាន់ហ្នឹងណាហើយខ្លួនឯងខ្មោចថ្មីទៅតែមកអីអញ្ចឹងទៅខ្លាចគេអឺប៉ុន្តែគាត់ក៏គិតអើថាតែលោថាគាត់សូត្រធម៌សូត្រអីដែរខ្មោចខ្លាចគាត់ដែរអញ្ចឹងណាអឺអញ្ចឹងក៏ទៅបន្តដំណើរអីទៀតអញ្ចឹងទៅ ហើយពូពូមិត្តភ័ក្តិរបស់គាត់ហ្នឹងក៏និយាយដែរថាឲ្យតែមកកន្លែងហ្នឹងគាត់អត់ដែរឃើញទេប៉ុន្តែរបៀបទៅចាក់សេបទៅចាក់សេបហើយនោះដូច យើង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 និយាយថាយើងយើងទៅវាមានជីកាត់ហ្នឹង អត់ទេយើងយើងមិនដែរជិះទៅវាលណាអានោះនៅខាងវាលហ្នឹងយើងទៅគេសកាត់ស្វាយហ្នឹងអឺដល់គាត់ប្រាប់ថាលឺសលេងក្រោកក្រាក់ក្រោកក្រាក់ឲ្យដែរតំណែអត់ដែរឃើញមនុស្សទេគាត់តែជិះកាត់ហ្នឹងដឹងតែខ្យល់លហៀទៅជាក់ហ្មងណាអឺក៏ហួសហួសពីហួសហួសពីពួកគាត់ហើយចូលមកដល់បងយើងមកដល់ ជួបដែរហ្នឹង ជួបជួបសាហាវទៀត អូលើក្រោយទៅចាំទៅ អេអត់ទេ ហេបានរឿងមកប្រាប់គេត អឺទាំងអស់គ្នាខ្ញុំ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 ស្ដាយឯងចង់និយាយថាយើងអត់បានថតយើងអត់បានអីអញ្ចឹងណាបើសិនជាថតទាំងអស់គ្នាដឹងសប្បាយស្ដាប់ហ្មងដោយសារតាអឺអ្នកខាងកំពង់ធំខ្ញុំហ្នឹងពួកគាត់យើងនិយាយទៅពួកគាត់ម្ចាស់ស្រុកអញ្ចឹងទៅគាត់និយាយទៅរឿនខ្លាំងណានិយាយទៅរដើនខ្លាំងហ្មងស្ដាប់ពួកគាត់និយាយឡើងឡើងចំហមាត់អត់ដូចខ្ញុំយកមកចែកម្លែកជូនអ្នកទាំងអស់គ្នាបន្តឯង អញ្ចឹងយើងកុំឲ្យខាតពេលយូរខ្ញុំតសាច់រឿងដែលបងចលូនមួយរបស់ខ្ញុំហ្នឹងជួបគាត់ជួបរឿងហ្នឹងវិញអឺដូចខ្ញុំបញ្ជាក់អញ្ចឹងខែហ្នឹងគឺខែភ្លៀងហើយប្រពន្ធរបស់គាត់អត់មានទៅលក់នៅផ្សារលក់អីដូចគេទេគាត់អឺគ្រាន់តែហមមកហូបមកមកពេលមកពេលមកមួយថ្ងៃមួយថ្ងៃអញ្ចឹងណា អ្នកនៅស្រុកភូមិពួកខ្ញុំហ្នឹងនិយាយខ្លីហ្នឹងអ្នកនរគ្នាគឺពួកយើងមិនមែនជាអ្នកដែលលោភលន់ទេអញ្ចឹងអ្នកដែលគាត់អត់រកស៊ីគាត់អីហ្នឹងគាត់មានធ្វើស្រែធ្វើអីចឹងទៅ ហ្នឹងហើយ ហើយគាត់ក៏ទៅរករបស់អស់ហ្នឹងមកទុកមកហូបមកហូបស្រស់ស្រស់អញ្ចឹងគាត់អត់ដែរទុកដល់2 3ថ្ងៃទេហូបហ្នឹងហូបហ្នឹងអញ្ចឹងទៅស្អែកដល់គាត់ទៅរកទៀតអញ្ចឹងណាអញ្ចឹងបងខ្ញុំគាត់បែបអញ្ចឹង ខែចកាអញ្ចឹងគាត់ទៅចកាអញ្ចឹងទៅទៅធ្វើតំណាំធ្វើដលងអញ្ចឹងទៅខែស្វាយចន្ទីត្រឡប់មកផ្ទះវិញប្រមូលស្វាយចន្ទីខែរកចលៀនរកចលៀនលក់ហើយល្ងាចឡើងដើររកត្រីរកអីអញ្ចឹងទៅ កែបអី អឺ ទៅ ដល់ពេលថ្ងៃហ្នឹងគាត់ទៅរងកែបគាត់ទៅរងកែបនឹងឯងអាពេលព្រលឹមរៀងស្រាងស្រាងខ្ទង់ប្រហែលជាម៉ោង4កន្លះម៉ោង5ហើយបានគាត់ចេញទៅរកហើយចេញទៅរកហ្នឹងគាត់មានបងបងចដូនមួយខ្ញុំផ្សេងផ្សេងទៀតដោយសារតែបងប្អូនចដូនមួយខ្ញុំគាត់នៅផ្ទះជាប់គ្នា គ្នា គាត់នៅផ្ទះជាប់គ្នាចិត្តគ្នាហ្មងអញ្ចឹងពេលដែលគាត់ទៅរកហ្នឹងគាត់ទៅរកទាំងអស់គ្នាពេលដែលដើរដើរហ្នឹងទៅដល់អាដប់អាដប់គៀន គេ អាអាដើមថ្នោតហ្នឹងណា មានដុកគេរបៀប គេមានដប់មានអីអញ្ចឹងទៅគាត់ក៏លឺសលេងហឹរបៀបអញ្ចឹងណាលឺសលេងហឹអារបៀបដូចដូចគេបញ្ញាក់គេអីអញ្ចឹងណា គាត់របៀបដូចយើងយើងនៅកន្លែងហ្នឹងយើងឃើញយើងបញ្ញាអឺ អឺ អញ្ចឹងណា គាត់ក៏គាត់ក៏លឺសលេងគៀនដប់ហ្នឹងគាត់ក៏ស្មានតា មាន អឺប្អូនរបស់គាត់គាត់ស្មានថាប្អូនរបស់គាត់ហ្នឹងគាត់ក៏ស្រែកស្រែកអីអញ្ចឹងស្មានអាម៉ាតូស្មានថាចូលបត់ជើងធំបត់អីនៅគៀនកពតព្រៃហ្នឹងណាដល់ពេលងាកទៅប្អូនគាត់នៅក្រោយនៅក្រោយរៀងឆ្ងាយដែរចុះស្លាអាណាគេនៅគៀនហ្នឹងស្រាប់ដល់ពេលហ្នឹងគាត់ក៏ដើរទៅមើលដើរទៅមើលថាចាំមើលអញបច្ចៈអញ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 តញាក់វិញមើលកំពុងជុះអញ្ចឹងណាអញបញ្ញាក់វិញមើលស្រាប់ពេលទៅដល់អត់មានឃើញមនុស្សអាលីងអត់មានឃើញមនុស្សអាលីងគាត់ក៏ចំអញសង្សារតាហ្នឹងលងអញដឹងគាត់គាត់ខ្លាចដែរព្រោះបងខ្ញុំមិនមែនអ្នកចេះស្អីចឹងចឹងទេ ចេះ អឺ ដែរ អស់ពីអញ្ចឹងក៏ចាំប្អូនរបស់គាត់ហ្នឹងចាំប្អូនរបស់គាត់ដើរចិត្តមកដល់អញ្ចឹងបាននាំគ្នាដើរឆ្លងកន្លែងហ្នឹងឲ្យបាត់អញ្ចឹងណាមិនក៏មានគ្នាអញ្ចឹងណាគ្រាន់តែដើរគៀកដើមថ្នោតនឹងភ្លាមលឺអាសលេងដូចគេងរូនលើដើមថ្នោតណាអឺអ្នកទាំងអស់គ្នាធ្លាប់ងរូនដើមឈើលឺអាសលេងងរូនដើមឈើប៉ុន្តែនេះគេងរូនដើមថ្នោតលឺសូ ของណាអ្នកនរគ្នាដែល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 កាន់អាដើមខ្នោតវាមិនអាស្លឹកខ្នោតវាមិនប្រុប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  ហ្នឹងហើយដូចប្រុបប្រុបអាស្លឹកថ្នោតហ្នឹងវាងាប់ផងវាអីផងធម្មតាអញ្ចឹងវាលឺសលេងលឺសលេងគាត់ហើយតបមកដូចដូចដូចមានសត្វស្អីវាតាមដើមថ្នោតដើមអីអញ្ចឹងណាបានមកស្ទុះឃើញក្បាលមកមុនគាត់ថាខ្មៅស្ងិលអត់មានឃើញមុខអីទាំងអស់មិនដឹងថាតានោះមិនដឹងថាព្រាយមិនដឹងថាខ្មោចមិនដឹងថាស្អីស្អីទេដងតែខ្មៅស្គលឃើញតែភ្នែកអីសស្គុះឃើញតែភ្នែកសស្គុះនិយាយទៅខ្មៅខ្មៅគាត់ថាខ្មៅងិតហ្មងហើយអាអាក្នុងយេនេះមាត់ញើអាក្នុងយេ គាត់ថាឡើងក៏ហុំស្ងាត់ហ្មងទាំងអស់គ្នាឡើងក៏ហុំស្ងាត់គាត់ថាវាចុះមកវាចុះមកដល់អាពាក់កណ្ដាលដើមថ្នោតហ្នឹងណាពវៀនចេញទេអូយមកខ្ញុំភឺសពល អើយ គាត់ថាហត់ហត់រួចទេទាំងអស់គ្នាធ្លាប់ខ្លាចខ្លាចដល់ថ្នាក់រឹងខ្លួនអញ្ចឹងណាចង់និយាយថាខ្លាចអញ្ចឹងប៉ុន្តែហត់អត់រួចទេប្អូនគាត់ព្រាត់បាត់គាត់ថាបាត់ឈុងហ្មងហើយគាត់គាត់នៅញ័រខ្លួនគាត់នៅញ័រខ្លួនអាហ្នឹងវានៅខុសខាងខុសខាងអាចចេញ អឺ អូយមកតុក ចង់និយាយថាយើងអ្នកនរគ្នាធ្លាប់ធ្លាប់មានខ្ញុំមិនដឹងថាអ្នកនរគ្នាដែលធ្លាប់ដែលបានស្ដាប់នឹងធ្លាប់ជួបគាត់ឃើញអត់ទេធម្មតាអ្នកនរគ្នារបៀបចេះអ្នកនរគ្នានៅអញ្ចឹងហើយអារបៀបអាអីដែលយើងខ្លាចយើងកំពុងតែចិត្តមកដល់យើងកំពុងតែនៅគៀកគៀកយើងហើយយើងទៅណាអត់រួចទេអ្នកនរគ្នាសម័យអារម្មណ៍មួយហ្នឹងណាគឺវារបៀបដូចយើងយើងរកកិច្ចអីមួយហ្នឹងប៉ុន្តែអាហ្នឹងវាចិត្តមកដល់តែយើងកិច្ចអត់រួចទេអារម្មណ៍មួយហ្នឹងវាអញ្ចឹងណាប្រហើតហ្មងប្រហើតពោះហ្មង អឺដល់ពេលប្អូនគាត់ប្អូនគាត់ព្រុតព្រុតទៅមុនអញ្ចឹងគាត់គាត់នៅកៀងស្ងឹងអត់ដឹងធ្វើអីគាត់ភ្នែកភ្នែកនៅមើលអញ្ចឹងនៅមើលអញ្ចឹងឃើញអានោះវាវាក្បាលក្បាលមកមុនណាទាំងអស់គ្នាអាចវាចុះពីដើមថ្នោតតែក្បាលមកមុនណាគ្រាន់តែវាវាធ្លាក់ដល់ដីអញ្ចឹងរបៀបដូចវាប្រហុងមហោគាត់អញ្ចឹងណាគ្រាន់តែផុតដើមថ្នោតហ្នឹងប្រហែលជាថា1ម៉ែត្រចុះអានៅកន្លែងដើមថ្នោតមួយទៀតដែលពូមុនឃើញភ្លើងហ្នឹង អឺតែគាត់អត់បានឃើញអីទេគាត់គាត់តែមានអារម្មណ៍ថាខ្យល់បក់បក់វឹបវឹបមកអញ្ចឹងណាព្រោះខាត់វាភ្លៀងអាលឹមអាលឹមផងចឆេចឆាចផងយើងមិនដឹងថាជាខ្យល់អីទេគ្រាន់តែថាខ្យល់នោះវាបក់មកវឹបអញ្ចឹងទៅអាខ្មោចអាខ្មោចខ្មៅនេះហ្នឹងហើយដែលវារត់មករកគាត់ហ្នឹងរបៀបដូចវារត់ឡើងទៅវិញហ្មងវារត់តោងដើមដូងហ្នឹងឡើងទៅវិញគាត់ក៏បាត់បាត់ឈឹងទៅគ្រាន់ថាមនុស្សវានៅរៀងភាក់មកសន្ទុះអញ្ចឹងដែរបានតមកសន្ទុះមកមកសន្ទុះបានរត់ទៅរួច ហត់ទៅរួចគាត់ថាអត់មានបានរងកែប្រអីក៏ទៀតទេថាស្បាត់ប្រមងស្បាត់ឈប់ទៅកន្លែងនោះឈប់ឈប់ឈប់រហូតហ្មងណា អើមើលស្ដាប់វិញអ្នកនរគ្នាស្ដាប់គាត់និយាយវិញនិយាយថាទាំងខ្លាចផងទាំងអូសើចផង អឺហើយបន្ទាប់ពីមានរឿងមានអីហើយគាត់ថាលងមិនមែនលងតែពួកគាត់ទេនៅលងក្មេងៗពួករងកែបអីផ្សេងផ្សេងរងលងអីផ្សេងផ្សេងទេគ្រាន់ថាយើងមិនបានទៅសួរគេទេគ្រាន់តែឮគេនិយាយថាកន្លែងហ្នឹងឲ្យទៅទៅគឺដឹងតែមានអ្នកលងហើយគាត់បានសួរតែអ្នកដែលចិត្តស្និទ្ធមួយគាត់អ្នកស្គាល់អាសាជួបជុំគ្នាអីដែរអញ្ចឹងណាអឺគេគេក៏ឆ្ងល់ដែរគេថាហេតុអីបានពេលដែលគាត់ស្លាប់ភ្លាមហ្នឹងពេលដែលអត់តន់ធ្វើពិធីអន្តងព្រលឹងធ្វើពិធីសុំព្រលឹងហ្នឹងឲ្យទៅផ្ទះទៅអីហ្នឹងគឺអត់ដែលជួបអីទេអត់ដែលមានអីទេបន្ទាប់ពីធ្វើពិធីហ្នឹងហើយបែរជាមានព្រលឹងមានខ្មោចមានអីមកលងវិញអញ្ចឹងអាហ្នឹងខ្ញុំក៏អត់ដឹងថាវាមូលហេតុអីដែរចឹងបើសិនជាអ្នកទាំងអស់គ្នាដឹងតែហេតុអីបានយើងធ្វើពិធីហើយវាបែរទៅជាដូចហៅខ្មោចហៅអីមកវិញអញ្ចឹងណា ចឹងអាហ្នឹងខ្ញុំអត់ដឹងថាវាមិនទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដឹងជួយ comment នៅខាងក្រោមនឹងផងហើយរឿងរបស់ខ្ញុំគឺយើងចប់ចប់ត្រឹមប៉ុណ្្នឹងឯងហើយក៏លែងហ៊ានមានអ្នកដែលគាត់ទៅវាលមកដុំដើមថ្នោតនឹងអីទៀតដែរប៉ុន្តែមកដល់ឥឡូវនេះក៏អត់ដែលឮរឿងទាំងអស់ហ្នឹងទៀតដែរថាព្រលឹងពូហ្នឹងគាត់នៅតែតាមលងតាមអីចឹងណាវាអត់ដែលឮអីទៀតទេអញ្ចឹងរឿងរបស់ខ្ញុំគឺចប់តែប៉ុណ្្នឹងហើយហើយយើងបញ្ចប់យើង យើងនិយាយតិចនៅក្នុងហ្នឹងទៅអានេះវាតាក់ទងជាមួយនឹងការស្លាប់ដោយសារកាំងបេះដូងមកពីគាត់ផឹកស្រាច្រើនពេកអញ្ចឹងមិនដឹងថាគាត់ផឹកដល់ថ្ និ នាក់ យាយទៅ ណាទេ ចេះអ្នកនរគ្នាជាធម្មតាមេឃក្តៅ ហ្នឹងហើយ ក្តៅហើយមានភ្លៀងអញ្ចឹងវាមានបញ្ហាសុខភាពហើយណាមួយតែយើងផឹកខ្លាំងពេកហើយអីដែលសំខាន់អ្នកគ្នាទាំងស្រាប៉ងឬក៏អីហ្នឹងគឺសិតតែតើមានបញ្ហាជាពិសេសស្រាសអញ្ចឹងបើអ្នកដែលគាត់ចូលចិត្តហូបឬក៏ពិសាស្រាសហ្នឹងគឺមានផលប៉ះពាល់ខ្លាំងហ្មងគាត់វាបុកខ្លាំងណា ផឹកច្រើនតែមេឃក្តៅគឺទាំងហក់ហើយថប់ដកហើមអត់រួចដួលទីងមកហើយអាពេលដែលក្តៅក្តៅផឹកផឹកស្រាប់តែធ្លាក់ភ្លៀងពុបអាហ្នឹងក៏ទប់អត់ជាប់ដែរហើយយើងត្រូវតែដឹងថាប្រទេសយើងឥឡូវគឺវារៀងក្តៅអញ្ចឹងអ្នកនរគ្នាគួរកាត់បន្ថយនៅអាគ្រឿងស្រវឹងអស់ហ្នឹងបានកាត់ទៅព្រោះពេលដែលយើងញ៉ាំវាច្រើនវានឹងធ្វើឲ្យយើងក្លាយទៅជាខ្យល់កកាំងបេះដូង ផ្សេងផ្សេងនិយាយទៅបញ្ហាផ្សេងផ្សេងកើតឡើងច្រើនសម្រាប់អ្នកដែលគាត់ចូលចិត្តផឹកអញ្ចឹងណាមិនមែនវាក្តៅ ចឹងមិនថាយើងទទួលស្គាល់ថាទទួលទានសូរ៉ាទាំងអស់ហ្នឹងសឹងថាអ្នកណាក៏ចេះដែរ គ្រាន់តែថាចេះទូចចេះច្រើនអញ្ចឹងយើងគួរតែកំណត់នៅបរិមាណមួយដែលយើងញ៉ាំទៅវាអត់ប្រឈមជាមួយនឹងគ្រោះថ្នាក់មិនថានៅតាមខេត្តតាមទីជនបទឬក៏តាមពេញក៏ដោយបើតាមពេញភាគច្រើនគឺបញ្ហាគ្រោះថ្នាក់ចរាចរណ៍ហើយបើតាមខេត្តគឺមានករណីអស់ហ្នឹងច្រើនណាស់គឺមានបញ្ហាថ្លើមនិយាយទៅបញ្ហាសុខភាពបញ្ហាកាំងបេះដូងអីហ្នឹងគឺមានច្រើនហ្មងអញ្ចឹងយើងប្រសើរដោយការទទួលខុសត្រូវហើយយើងឲ្យដឹងថានៅក្នុងកម្រិតមួយណាព្រោះ អ្នកដែលញ៉ាំស្រាហ្នឹងមិនមែនគាត់អត់ដឹងទេថាស្រាវាអត់ល្អទេសិតតែដឹងទាំងអស់អញ្ចឹងយើងគួរតែកាត់បន្ថយទាំងអស់គ្នាព្រោះតែស្លាប់ទៅអត់មានណាគេមកមើលគ្រួសារយើងមើលប្រពន្ធកូនរបស់យើងទេ និយាយទៅវាមិនមែនដូចយើងទៅផ្សារណាណាគ្នាតាស្លាប់គឺស្លាប់ហើយគឺអត់អាចវិលមកវិញបានទេហើយអីដែលសំខាន់អ្នកដែលគាត់នៅនេះយើងទៅគឺទៅហើយតែអ្នកដែលគាត់នៅនេះគាត់រងទុក្ខគាត់ពិបាកគាត់វេទនាមិនខ្លះយើងគឺអត់ដឹងទេអញ្ចឹងយើងកុំសុបាយអាមួយផ្លែតហ្នឹងអាគិតថាអឺមិនអីទេបន្តិចទៀតបន្តិចទៀតមិនអីទេអាមិនអីទេអាមិនអីទេពេលហ្នឹងវាអាចនឹងអីនៅពេលបន្តិចទៀតបន្ទាប់ពីយើងញ៉ាំហើយនេះអញ្ចឹងយើងគួរតែប្រយ័ត្នទាំងអស់គ្នាទៅដើម្បី និយាយថាជីវិតយើងផងជីវិតអ្នកដទៃផងព្រោះពេលដែលយើងញ៉ាំទៅវាមិនមែនមានតែយើងទេសម្រាប់អ្នកដែលគាត់នៅភ្នំពេញគាត់ធ្វើដំណើរអីផ្សេងៗវាប៉ះពាល់ដល់អ្នកចិត្តចិត្តយើងប៉ះពាល់ដល់គ្រួសារគេដែរអញ្ចឹងណាអញ្ចឹងយើងប្រយ័ត្នទាំងអស់គ្នាទៅញ៉ាំញ៉ាំទៅអត់មានអ្នកគេហាមគាត់យើងទេប៉ុន្តែត្រូវតែចេះកម្រិតថាយើងនឹងញ៉ាំប៉ុណ្ណាវាល្មមកុំឲ្យវាហួសលើស ហើយថ្ងៃនេះយើងមានភ្ញៀវកិត្តិយសយើង ម៉ែគាត់មកចែកម្លែកជាមួយនឹងរឿងការម៉ែនៅរៀងក្មេងៗហ៎ អាក្មេង មិនក្មេង មិនក្មេងមិនចាស់ ហ្នឹងហើយឥឡូវកុំឲ្យយើងខាតពេលយូរយើងមកស្ដាប់អឺម៉ែខ្ញុំគាត់និយាយពីរឿងទាំងអស់ហ្នឹងតាមណា ហើយអញ្ចឹងកូនកូនចង់ចាំស្ដាប់រឿងម៉ែនិយាយឲ្យស្ដាប់ណាកាលកាលនៅកាលមុនកាលនៅក្មេងមិនក្មេងណាស់ឯងមានកូនណាអឺខ្ញុំទៅលេងស្រុកទៅលេងកំពង់ធំទៅលេងស្រុកខ្ញុំណាក៏ដល់ទៅដល់អាក្មួយខ្ញុំហ្នឹងវាបាត់កូនវាបាត់កូនបាត់កូននៅដើររកកូននាំប្តីប្រពន្ធដើររកកូនរកកូនរររររអត់ឃើញ មកផ្ទះហៅបងហៅប្អូនមីងមៀនាំគ្នាទៅជួយរកទៅជួយរកអត់ឃើញអត់ឃើញហើយមួយថ្ងៃបានមួយថ្ងៃរកអត់ឃើញហើយក៏នាំគ្នាពិភាក្សាគ្នារកគ្រូទាយបញ្ជន់អីគេគេហៅអារៈនោះបញ្ជន់អារៈមើលគេថាខុសនេះខុសនោះអអុចធូបអុចអីរករកអត់ឃើញរកអត់ឃើញយើងបានមួយយប់ តាមយប់ទៀតររមកកណាត់ស្រុកមករជួយរហ្នឹងណាជួយរក្មេងហ្នឹងហើយអូគេបូលគេបូលកាលពីដើមហ្នឹងគេយកអានេះទីបណ្ណាចាស់ចាស់ពីដើមគេបូលបណ្ណាហ៎ ណានេះ អាឆាកស្លាហ្នឹងត្រូវទេម៉ែ ហ្នឹងហើយអាបណ្ណាគេឆាកស្លានោះ ស្លាហ្នឹងដូចជាប៉ុន អឺដូច នេះចេះតែបិទ ចេះ ចឹង បិទមុខពីរចេះ ទៀតចេះហើយគេយកមកគេចងបោះទៅគេគេយល់ចឹងទៅយើងដូចឧទាថាមនុស្សយើងថាគេសួរថាខុសខ្មោចទេខុសខ្មោចថាអឺយើងថាអឺអឺចឹងអាហ្នឹងវាយល់ចឹងណា អូចឹងមានន័យថាគេដាក់ឲ្យនឹងចេះ ហ្នឹងហើយយើងកាន់ឲ្យនឹងចឹងទៅអាហ្នឹងវាយល់វាវាថាដូចយើងថាអឺអឺហ្នឹងត្រូវហើយចឹងណាត្រូវហើយចឹង ចឹង ទៅ មានន័យថាយល់ដំបូងឈរត្រង់នេះទេ អើ តែដល់ពេលយើងសួរទៅបើវាយល់ វាយល់ទៅដូចថាអឺអឺអឺត្រូវហើយចឹងណាត្រូវហើយខុសខ្មោចអញ្ចឹងទៅក៏គេអុចធូបបវរណាគេសុំទោសគេថ្វាយក្បាលជ្រូកអញ្ចឹងណាគេសែនឲ្យអញ្ចឹងទៅក៏បានស្អែកឡើងទៀតអាក្មួយខ្ញុំហ្នឹងនាំគ្នាទៅចង្ការនឹកឃើញដូចទៅវាអស់សង្ឃឹមផងអីផងអញ្ចឹងទៅណាក៏ចេះទៅទៅនាំគ្នាទៅរមកកណាត់ភូមិហ្នឹងទៅរដល់ទៅមិនដឹងទៅរណាទេក៏វានឹកឃើញថាទៅមើលកលែងស្រូវវាហ៎កលែងទៅដល់កលែងស្រូវដល់កលែងស្រូវក៏លឺមាត់ដល់លឺមាត់ក៏វាដើរទៅថាកូនណាកូនវាឯកូនណាដល់ដើរទៅក៏ឃើញកូនគួយក្រុមដើមព្រីងហ្នឹងក្នុងស្រូវហ៎ ចា ក៏អាអាឪនឹងលើកកូនកូនណាទៅតែអាយុ4ឆ្នាំហើយបាត់ឡើង2ថ្ងៃមួយយប់ បាទអីស៊ី អត់សួរថា កូនឯងអត់ឃ្លានបាយទេអត់ឃ្លានទេប៉ាអត់ឃ្លានអត់ឃ្លានបាយទេអត់ឃ្លានអីដេកមូសអត់ខំទេថាអត់ខំទេយាយបក់ឲ្យចេះបក់ឲ្យមកវិញសែនមួយសាទៀតសែនបាត់បាត់ពីយប់អស់មកយប់មួយថ្ងៃបាត់មកយប់មួយថ្ងៃរយរយកូនអាយុ4ឆ្នាំឆ្ងាយហ៎មិនចិត្តទេណាហើយវាទៅរកឃើញទៅរកដល់កន្លែងស្រូវវាស្គាល់ស្រូវទៀត ពេលដើរប្រមាណទៅដើរប្រមាណ ឆ្ងាយអាមិនមិនចិត្តត្រឹមនេះទៅផ្សារយើងណាឆ្ងាយឯណាហើយវាទៅដល់ទៅដល់ដឹងកន្លែងស្រូវហ៎យាយគេនាំណាគេនាំលេងខុស ចុះបើបើបើយើងរៀបជាស្រែដើមម្លងប្រហែលម៉ានស្រែទៅទៅ អីចង់ឆ្ងាយប្រហែលជា1គីឡូ2គីឡូដីហ៎យ៉ាងហ៎ ឆ្ងាយណាស់ ឆ្ងាយអាមិនចិត្តទេណាហើយក្មេង4ឆ្នាំវាស្គាល់ផ្លូវស្គាល់ស្រែទៅវាឆ្ងល់ហើយមិនទៅវិណាមកផ្លេតមកវិញម៉ាយទៅដេកព្រៃដេកក្នុងព្រៃចង្ការហ្នឹងណា ចា ហឹមក៏បានឃើញរកឃើញអូយថាកតងោលគុណកតងោលឲ្យថ្វាយបានឃើញកូនភ័យស្មានតែខ្លាស៊ីយកលឹងបាត់លេងសង្ឃឹមហើយហ្នឹង ចា ព្រោះមិនដែរកូនក្មេងណាទូទៅដល់ណានៃស្រីកូននេះស្រីហើយបានកូនបានចៅទៀតហើយគេចង់ផ្លេចរឿងនេះទៅនឹកឃើញបាទគេចង់ផ្លេចខ្លះអីខ្លះអីហ្នឹង ចាអញ្ចឹងដល់ពេលរកឃើញទៅគាត់ក៏សែនថ្វាយលាមាត់លាកវិញទៅ ហ្នឹងហើយសែនអស់ក្បាលជ្រូកមួយលាងមកលាកឈប់ខឹងឈប់ខុសអីចឹងណាសារភាពណា ក៏ការការការតាមហេតុដំបូងនេះតាមហេតុដំបូងចង់សួរបកម៉ែទៅមិនបានទៅខុសមាត់ខុសកបានដល់គ្នាដើមវិញទៅដល់ណានេះ វាមិនដឹងដែរថាខុសកូនអីគេហៅខុសមិនស្អីកំឡោះកំមុំមិនទេអីហ្នឹង អូកន្លះកំមុំនេះបាត់កាច់ ហើយ យកគ្នាអត់បានសែនត្រេន ហើយក៏គេខឹងគេគេយកចៅណា ចា គេយកចៅតលាក់ អូចាំន័យថាម៉ែឪគាត់ហ្នឹងអត់បានសែនព្រេងនេះទេ មែនទេបងប្អូន បងប្អូន បងប្អូនមិនគាត់ទៅគាត់ការបានកូនហើយហ្នឹង ចា តែបងប្អូនអញ្ចឹងណាបងប្អូនក្មួយអញ្ចឹងណា ជាប់ខ្សែស្រឡាយ ហ្នឹងហើយពីដើមចឹងឯង បង ពីដើមមិនដូចស្ងាយទេពីដើមឈប់ណាស់គេយកគ្នាខូចលាក់លួចអីមិនបានទេ ចាអីមេបាគាត់តាមថាទៅតាមប្រពៃណីដែលធ្លាប់ដឹងណាណាម៉ែណោះ អឺ ព្រោះអឺខ្ញុំធ្លាប់ឮយាយខ្ញុំនិយាយដែរពីរឿងមេបាកាច់មេបងហ្នឹង ហ្នឹងហើយ ឲ្យតែយកគ្នាមិនស្រួលហ្នឹងកាច់តែអត់ទៅកាច់អ្នកធ្វើខុសហ្នឹងទេកាច់ចាស់ទុំ កាច់កូន កាច់អ្នក សេក ដែលដឹង អត់ អឺវាថាអូអ្នកក្នុងគ្រួសារហ្នឹងគាត់ហ្នឹងអ្នករៀងគ្រប់គ្រងជាងគេអញ្ចឹងណាមានមុខមានមាត់ជាងគេនៅក្នុងគ្រួសាររៀងអឺគាត់ដឹងច្រើនជាងគេអញ្ចឹងទៅកាច់អ្នកហ្នឹងហើយព្រោះថាបើបើតាមធ្លាប់ឮយាយខ្ញុំគាត់និយាយគាត់ថាមកពីអត់ចេះមើលគ្នា បានបដ ாய் ឲ្យ បណ្ដោយក ូនចៅ កូនខូច ខូចខើអញ្ចឹងចា ខូចច្បាប់ពីរនេះយាយតាខឹងណា ចា ខឹងសម្បាហើយគាត់យកទៅគាត់នាំទៅលាក់កំពូនគាត់ខឹងគាត់ស្រឡាញ់ចៅអាឃើញដេកយប់ណាកូនទូចមួយដេកគួយបក់មកគាត់មានអុយមកខាំទេលឹងស្រិលលងចឹងលងស្រិលមេឃវិញមក អញ្ចឹងដល់ពេលអញ្ចឹងគាត់បានសែនព្រេនខំត្រូវរកបងប្អូនដែរគាត់ខូចខើនឹងឃើញហ្នឹងហើយ ឃើញ ដឹងម្នាក់ណា ដល់ហៅមកចឹងទៅគេសែនក្បាលជ្រូកឲ្យហ្នឹងគេសែនក្បាលជ្រូកទៅគេសារភាពថាខ្ញុំខុសមែនគេសុំមកភ័យទោសលើកលែងអញ្ចឹងណា ចា គេសែនក្បាលជ្រូកឲ្យឥឡូវឲ្យជាឲ្យបាត់ឈប់យកគេឈប់ធ្វើគេឈប់អីអីចឹងណា ចាចា ទៅក៏ប៉ុណ្ណឹងឯងទៅ ចាម៉ែ អឺបាត់ភ័យអើយភ័យភ័យស្លុតអស់មួយមួយគាត់បានរកកូនឃើញចុះណាកូន4ឆ្នាំដើរទៅដល់2 3គីឡូដីនោះ មិនទៅចិត្តអី ចិត្ត បីដី ពេលព្រីងទូច ធ្វើជាងជីនខ្ញុំបន្តិចហ្នឹងម៉ែណា ថាគេនាំគ្នាថាมันគួរទេมันគួរណាកូនចេះដើរហើយស្គាល់កលែងស្គាល់បនអញ្ចឹងណា ចា វាសំចាស់ចាស់ពីដើមណាអញ្ចឹងច្បាស់ណាស់មិនចេះគេនិយាយទៅពីទៅប្រាទេលោកសំស្ដីស្ដីស្ដីណាស់ ចឹងអានេះគឺដូចគេនិយាយតាក់តងរឿងខ្មោចនេះដូចរឿងខុសបាទ ខុសប្រពៃណី ហ្នឹងហើយខុសប្រពៃណីខុសអីព្រោះអ្នក នៅកំពង់ធំដឹងហើយខាងកំពង់ធំយើងយើងខ្លាចកាន់ដែរយើងគេកាន់គេកាន់ទៅ ថាទៅទៅការចំនួនមុនគឺអញ្ចឹងឯងចំនួននេះក៏នៅតែមានដែរតែអឺកើតឡើងច្រើនកើតឡើងទៅលើខ្សែស្រឡាយណាដែលគាត់គ្រប់ប្រពៃណីខ្ជាប់ខ្ជួនអញ្ចឹងនៅតែមានកើតឡើងបើខ្សែស្រឡាយណាគាត់រៀងដាច់ខ្សែឬក៏មិនអីមិនអាហ្នឹងខ្ញុំមិនសូវដឹងទេតែបើតាមខ្សែស្រឡាយដូចខ្សែស្រឡាយយាយខ្ញុំអីដាច់អី អត់ទៅណាឆ្ងាយទេពីណាគេខំក៏មកកាត់យាយព្រោះយាយខ្ញុំថាទៅរបៀបបើគួមករាប់បងអូនគាត់គាត់កូនបងអញ្ចឹងគាត់រៀងដឹងច្រើនជាងគេអញ្ចឹងណាអញ្ចឹងទូមួយមួយចៅចៅខាងណាក៏ដោយឲ្យតែរៀងខុសតែខុសទៅដឹងតែគាត់ឈឺហើយហើយតែគាត់ឈឺដឹងតែគាត់ឲ្យតែគាត់ឈឺគឺសម្លាយហើយគាត់គាត់ដឹងគាត់ដឹងបើឈឺគាត់ឈឺជំងឺរបស់គាត់អត់អីទេ ហ្នឹងហើយ តែបើគាត់ឈឺដោយសារតែមានស្កាត់មានអីមានខុសប្រពៃណីអីអញ្ចឹងដឹងតាយាយក៏ដឹងដែរថាទៅគាត់គ្រូដែរហ្នឹងគាត់ឆាប់ឆាប់ចាប់បានរឿងហ្នឹងអញ្ចឹងរឿងម៉ែគឺចាប់ត្រឹមរកឃើញបងប្អូនដែលគាត់ខុសទំនៀមទម្លាប់ ហ្នឹងហើយបានសែន ចា បាច់ បានសែនព្រេនហ្នឹងបានលែងបានឃើញក្មេងបានឃើញកូន ក្មេងសារភាពសែនក្បាលជួបសែនអីទៅក៏រួចចប់សពគ្រប់ឃើញអស់ចប់លែងមានអីទៀតហើយ ចា អាហ្នឹងចឹងចាស់ចាស់ពីមុនគេប្រកាន់ជាប់អញ្ចឹងហ្នឹងរឿងពិតណាមិននិយាយលេងសើចទេរលើមកកណាត់ស្រុកវាមិនដែលក្មេងណាចេះដើរទៅដល់ណាខំរទឹករមថុករសពរគ្រប់មកកណាត់ភូមិររងឃើញគិតមើលឃើញចង់អាចមើលមិនមានណានេះយាយ ដឹងបាយនឹងទឹកណា បាទឥឡូវចាប់ត្រឹមហ្នឹងហើយម៉ែមានរឿងអីផ្សេងទៀតអត់ មានរឿងមួយទៀតទៅតិចមួយទៀតហ្នឹងកាលនោះធំហើយវិញវិញបាត់ដែរមកទឹកនោះអាជួហ្នឹងអាជួបងប្អូនវាដែរគិតមើលអាជួហ្នឹងវាត្រូវជាពូមួយកូនទូចនឹងបាត់ហ្នឹង ចាគាត់បាច់គាត់បាត់កណា និយាយទៀតហ៎ និយាយអញនិយាយហ៎ មើលនេះបងឈៀងអ្នកជីហ្នឹងគាត់សែនគាត់ខាងខ្សែចិនណោះ ពីស្រុកយើងពីដើមគ្មានអាណាសែនចិនសែនខ្មោចអីទេមានតែគាត់ទេគាត់ខ្សែចិនគាត់កាន់ជាប់អញ្ចឹងណាទៅដល់ថ្ងៃមួយហ្នឹងគាត់មិនបានសែនគាត់ដកបានសែនទៅដឹងមិនស្រាប់តែអាកូនហ្នឹងវាបាត់ទៅអាប្រុសហ្នឹងអាប្រុសហ្នឹងអាយុប្រហែលជា4 10 5 10ហើយកាលហ្នឹងបាត់បាត់រមិនឃើញត្មងណាតរយណាក៏រមិនឃើញដែររត់ឃើញទេ រកក្បែរក្បែរគល់រដើមលវានោះវាទៅនៅក្រុមដើមលវានោះរក ចុះដល់វាធំមក ធំមកដើមលវាធំមក ដល់វាធំ ដើមលវាវាដុះយូរឆ្នាំអញ្ចឹងណាវាធំអញ្ចឹងអាគល់វាតូចចងាងងាងលឺអញ្ចឹងណាធំហើយពីររវាអត់ឃើញទេខ្លាចវាទៅលើកមងលើកសន្ទូចនៅស្ទឹងរនៅស្ទឹងក៏រអត់ឃើញកណាក៏រមិនឃើញគាត់វាអត់ឃើញ ហើយទៅណារួចទេចា តើណារួចវានៅគេឃុំក្រងនៅក្នុងមិនទៅណារួចនៅស៊ូថាឃ្លានបាយទេវាថាអត់ឃ្លានទេក្អូបហ្មងថាក្អូបហ្មងពេលឃ្លានបាយហ្នឹងក្អូបមកយ៉ាងដូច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 លោកតែងនិយាយមែនណា ហ្នឹងហើយ អឺនៅនិយាយថាយ៉ាងហ្នឹងគ្មានទេគេដើរជុំវិញដើមលវាហ្នឹងដើររកវិតជន់វាគេអត់ឃើញគេមិនអោយវាមកគ្រប់ទៅណាវាមកគេសួរវា ហើយមនុស្សមានស្គមស្គាំងអីអត់ អត់ និយាយវែងវាន់អីអត់ អត់ និយាយអញ្ចឹងក្នុងហេតុការណ៍ដែលគាត់នៅជាប់នៅក្រោមដើមវាហ្នឹងគាត់អង្គុយគឺគាត់គេងគឺកំណត់អីគាត់មានប្រាប់អត់ វាចង់ពេចខ្លះហើយនេះកាលកាលហ្នឹងវានៅរឿងក្មេងនេះយូរហើយវាស្គមដូចប៉ាចឹងអាតែវាក្មេងណា ហ្នឹងហើយ អាយុ4 10 5 10អីហ្នឹងដល់វាមកវិញទៅគេសួរថាឯងកណាថាវាទៅស្ទឹងទៅក្រមដើមលវាហ្នឹងវានៅក្រមដើមលវាហ្នឹងគេថាចុះពគេររចង់ងាប់ចង់រស់វាក៏មិនឃើញវាថាដើប៊ីប៊ីជន់វាគ្រាន់ថាចឹងគេសួរវាថាឃ្លានបាយអត់អត់ឃ្លានទេវាថាក្អូប ឃ្លានបាយក៏អូបមកវាថាចឹងអូបភេកភេយមក ដូចដូចដូចវាឆ្អែតឯងអញ្ចឹងណា ចាដូចលោកតែងទេសនា ហ្នឹងហើយ ធូប ក្លិនឆ្អែត សោយតែ ក្លិនឆ្អែត សោយតែក្លិនសើ មានមុខមានអីខំទេអត់ខំទេនៅធម្មតាវាថា ហ្នឹងមានន័យថាពេលដែលគាត់ជាប់ហ្នឹងគឺគាត់មើលឃើញ នេះឃើញយើង គ្រប់ហេតុការណ៍ទាំងអស់ គេគេសួរដែរតែឯងភ្លេចទៅយូរដែរហើយតបនឹកឃើញផងភ្លេចខ្លះអីខ្លះឥឡូវចាស់ចាស់អស់ហើយមិនទៅចាំស្អី ចុះបាត់ហ្នឹងគេអត់ប្រាប់ថាមិនបានបាត់ទេ គេអត់មានសួរប្រាប់ថាបាត់រឿងអីគ្រាន់តែម៉ែឪឆ្ងល់តែប៉ុណ្ណឹងឆ្ងល់ថាជួយបាត់ទៅណាវាការពភ្លឺពីថ្ងៃវាទៅដាក់មងដាក់សន្ទូចពង្កៃនេះដល់បាត់វាមិននឹកស្មានថាវាបាត់ស្មានថាវាទៅលើកមងលើកពង្កៃហ្នឹងទេវាចេះតែបាត់យូរទៅយូរទៅយូរទៅបាននាំនៅឆ្ងល់ដល់ទៅរោទៅវាអត់ឃើញអត់ឃើញលើកមងលើកសន្ទូចមិនដឹងថាវាមូលហេតុស្អីបានទៅបាត់ ទៅឈឹងទៅហ្នឹងអាមូលហេតុស្អីវាគេនាំទៅឬក៏យ៉ាងម៉េច ថាថាចំណុចជន់អីគេឬក៏ដើរប៉ះទាគេអញ្ចឹងណាมันគឺឃុំទុក គឺគាត់និយាយលេងអី ហ្នឹងហើយនិយាយពេញសយទៅដាក់ចំអីគេមិនដឹងយើងមិនដឹង អឺមួយមិនដឹង ហើយអញ្ចឹងដល់ពេលលើកនេះបាត់ខ្លួនលើកនេះមានសែនមានថ្វាយមាន សែនគេសែនហើយជាគេសែនគេថ្វាយពេលឃើញហ្នឹងឯងគេបន់ណា ចា ហើយជាគេបន់គេអីហ្នឹងឯងបានឃើញមកហ្នឹងឯងភ្លេចអត់ត្រឹមមិននិយាយនិយាយថានេះប្រហែលជាអាចអញ្ចឹងសែនគេបន់អញ្ចឹងទៅណាគេបន់ស្រន់ទៅបានឃើញមកហ្នឹងឃើញមកទៅគេសែន លាមាត់លាពាក្យ លាមាត់លាពាក្យធ្វើឲ្យគេដូចថាមួយជាពីរអញ្ចឹងណាមកឲ្យមានថ្ងៃក្រោយទៀតអីចឹងទៅ នេះគឺជារឿងជំនឿរន្ធត់ទាំង8ដែលមានជំនឿនៅក្នុងប្រទេសកូរ៉េខាងត្បូងគេតែងតែនិយាយតៗគ្នាមកថា ការពិតគួរឲ្យខ្លាចណាស់រឿងទាំង8នេះប្រទេសណាក៏តែងតែមានរឿងព្រេងនិទានប្រភេទពពួកអមនុស្សផងដែររួមទាំងប្រទេសកម្ពុជាយើងក៏មានដែរប្រទេសកម្ពុជារបស់យើងរឿងខ្មោចដែលល្បីជាងគេនោះមានដូចជារឿងខ្មោចដើមចេកជ្វា អាបទ្រាយធ្មប់និងរឿងមន្តអាគមជាច្រើនទៀតចំណែកឯប្រទេសកូរ៉េខាងត្បូងក៏ដូចគ្នាពួកគេមានរឿងជំនឿដ៏រន្ធត់ជាច្រើនដែលគេតែងតែនិយាយតៗមកគ្នាថារឿងទាំងនោះពិតជាបានកើតឡើងនៅក្នុងប្រទេសខ្លួនពិតមែនរឿងរន្ធត់គួរឲ្យខ្លាចនោះមានចំណងជើងដូចខាងក្រោមដែលធ្វើឲ្យពួកយើងមានការភ្ញាក់ផ្អើលនិងព្រឺសម្បុរជាពន់ពេករឿងទី1ដែលមានចំណងជើងថានារីមាត់ប្រេះឬក៏នារីរហេះមុខដែលរឿងនេះមានដំណាលពីក្មេងស្រីម្នាក់ប្រសិនបើក្មេងៗណាតែងតែដើរម្នាក់ឯងនៅពេលយប់ច្បាស់ណាស់នឹងមានឱកាសជួបនាងជាជាមិនខាននាងតែងតែដើរពាក់ម៉ាស់តែម្នាក់ឯងឃើញតែប្រឡងភ្នែកតែប៉ុណ្ណោះប្រសិនបើនាងជួបក្មេងឬក្មេងណាដើរយប់តែម្នាក់ឯងប្រសិនបើជួបនាងហើយនាងតែងតែសួរថាតើខ្ញុំស្អាតដែរឬទេប្រសិនបើក្មេងទាំងនោះដើរជួបនាងហើយឆ្លើយថាមិនស្អាតនោះនាងនោះសម្លាប់ក្មេងនោះជាជាមិនខានប៉ុន្តែប្រសិនបើគេសរសើរថានាងស្អាតនោះនឹងនាងនឹងបើកម៉ាស់ចេញហើយសួរម្ដងទៀតសួរដដែលៗប្រសិនបើក្មេងៗនៅតែសរសើរថាស្អាតនាងនោះនឹងហែកបបេមាត់ហើយប្រេះឡើងក្រហាញប៉ុន្តែជិះមិនរួចចេញពីសេចក្តីស្លាប់នោះទេចំណែកឯរឿងទី2ទាក់ទងទៅនឹងត្រាំទឹកជាមួយនឹងគ្រាប់ល្ងដែលមានដំណាលមានក្មេងស្រីម្នាក់សម្រេចចិត្តត្រាំទឹកល្ងអស់រយៈពេលជាច្រើនម៉ោងជាមួយនឹងគ្រាប់ល្ងបន្ទាប់មកគេប្រាប់ថាវាល្អណាស់សម្រាប់ស្បែកម្ដាយហេតុតែបានបាត់កូនស្រីយូរប៉ុនពេកស្រាប់តែទៅមើលស្រាប់តែឃើញនារីដែលត្រូវជាកូនកំពុងតែនៅក្នុងអាងកំពុងតែឆ្កឹះគ្រាប់ល្ងចេញពីស្បែកដោយសារតែនាងបានឈឺចុកចាប់ជាប៉ុនពេករហូតទាល់តែនាង ឆ្កឹះគ្រាប់ល្ងចេញពីស្បែកដោយសារតែនាងកំពុងតែត្រាំទឹកល្ងនោះល្ងស្រាប់តែជ្រាបចូលទៅក្នុងស្បែកដូច្នេះហើយបានជានាងយកឈើចាក់ធ្មេញមកឆ្កឹះគ្រាប់ល្ងនោះចេញឆ្កឹះបណ្ដើស្រាប់តែគ្រាប់ល្ងនោះខ្ទាតចេញបណ្ដើលាយឡំជាមួយនឹងឈាមផងដែរដែលធ្វើឲ្យរឿងនេះមានការល្បីតៗគ្នាមកជារឿងដំណើរដល់គួរឲ្យរន្ធត់មួយនៅក្នុងប្រទេសកូរ៉េខាងត្បូងរឿងទី3ឃាតកម្មនៅក្នុងជណ្ដើរយន្តនេះបើយោងតាមរឿងហារ៉ូកូដែលមានក្មេងស្រីម្នាក់វ័យអាយុ19ឆ្នាំកំពុងតែជិះជណ្ដើរយន្តឡើងទៅផ្ទះរបស់នាងដែលនៅជាន់ទី14ពេលនោះនាងក៏បានចុចប៊ូតុងបិទជណ្ដើរយន្តទៅហើយស្រាប់តែមានបុរសសង្ហាម្នាក់លូកដៃមកបិទកុំឲ្យទ្វារជណ្ដើរយន្តនោះបិទហើយបុរសម្នាក់នោះក៏បានឈរមកចូលទៅក្នុងជណ្ដើរយន្តមកឈរនៅជិតនាងរួចក៏ប្រាប់នាងថាផ្ទះរបស់គាត់នៅជាន់ទី13ស្រាប់តែចុចដល់ជាន់ទី13ហើយប៉ុន្តែស្រាប់តែបុរសនោះមិនដើរចេញនោះទេលុះបានមួយស្របក់បុរសនោះក៏បានដើរចេញពីទ្វារជណ្ដើរយន្តនោះទៅហើយក៏ប្រាប់នាងបន្តទៀតថាយើងជួបគ្នានៅជាន់ទី14រួចក៏គាត់សើចដូចជាមនុស្សឈួតអញ្ចឹងបុរសម្នាក់នោះថែមទាំងដាក់កំបិតនៅជាប់ដៃទៀតផងមិនយូរប៉ុន្មានស្រាប់តែបតុងនោះលោតដល់ជាន់ទី14នៅទីបំផុតគេក៏បានឃើញនារីមានអ្វីអាយុ19ឆ្នាំនោះត្រូវបានសម្លាប់នៅក្នុងជណ្ដើរយន្តជនជាតិកូរ៉េជឿជាក់ថារឿងនេះគឺជារឿងពិតដែលបានកើតឡើងនៅក្នុងជណ្ដើរយន្តដែលមាននៅក្នុងកណ្ដាលទីក្រុងនោះឯងរឿងទី4មានចំណងជើងថាបុរសមុខឆ្កែកាលពីឆ្នាំ1970មនុស្សជាច្រើនអ្នកបានជួបជុំគ្នាចែករំលែកពីរឿងដ៏រន្ធត់មួយដែលពួកគេបាននិយាយពីមួយទៅមួយថាកាលវេលាយប់មួយមានបុរសម្នាក់បានឃើញនរណាម្នាក់កំពុងតែដើរលុះមួយស្របកគាត់ក៏ងាកទៅក៏ឃើញមនុស្សម្នាក់មានមុខឆ្កែក្បាលខ្លួនមនុស្សពួកគេជឿជាក់ថានេះប្រហែលជាម្នាក់នោះមានបាបកម្មច្រើនហើយទើបបានកើតមកនៅក្នុងជាតិនេះមានលក្ខណៈបែបនេះចំណែកឯរឿងទី5គឺជារឿងនារីប្រហោងភ្នែកយោងតាមប្រជាជននៅប៉ែកខាងកើតនៃទីក្រុងសេអ៊ូលរឿងនេះគេនិយាយពីរឿងមួយដែលហៅថាចៃយូរ៉ូដែលគេល្បីថាមានគ្រោះថ្នាក់ជាញឹកញាប់មានអ្នកដែលបើកបរខ្លះបង្ហើបថាពួកគាត់បានឃើញនារីម្នាក់កំពុងតែឈរនៅចុងម្ខាងនៃផ្លូវនាងពាក់វ៉ែនតាពណ៌ខ្មៅប៉ុន្តែមានអ្នកដំណើរណាដែលបានបើកមកដល់ជិតនាងនោះគេមិនមានឃើញវ៉ែនតានោះទេបែរជាឃើញប្រហោងភ្នែកប៉ុន្តែគ្មានឃើញគ្រាប់ភ្នែកនោះទេដែលរឿងនេះគេដំណាលថាដោយសារតែនាងបានដើរឆ្លងកាត់ផ្លូវនោះមិនបានប្រុងប្រយ័ត្នទើបធ្វើឲ្យមានឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ហើយភ្នែករបស់នាងបានខ្ទាតចេញពីប្រឡងភ្នែកនោះឯងរឿងទី6ដែលជារឿងដែលទាក់ទងនឹងសុបិនលួចប្រលឹងរឿងនេះគឺជារឿងព្រាយកាលពីជាយូរយារណាស់មកហើយការសុបិនឃើញមនុស្សជាទីស្រឡាញ់ស្លាប់វាគឺជាផ្នូលអាក្រក់ណាស់ជាពិសេសនៅពេលដែលយើងឈរនៅក្បែរអាងទឹកហើយមាននរណាម្នាក់បាននៅក្បែរនោះបក់ដៃឲ្យយើងទៅច្បាស់ណាស់យើងនឹងមានគ្រោះថ្នាក់ហើយគេនឹងលួចយកព្រលឹងអ្នកតែម្ដងរឿងទី4ខ្មោចបរិសុទ្ធគឺជារឿងដែលពេញនិយមណាស់នៅកូរ៉េខាងត្បូងដែលគេជឿជាក់ថាមាននារីម្នាក់ដែលមានសក់ខ្មៅវែងអន្លាយយកមកបាំងមុខដែលរឿងនេះធ្វើឲ្យនាងគួរឲ្យខ្លាចខ្លាំងណាស់ជាទូទៅប្រសិនបើមាននរណាម្នាក់បានឈរក្បែរនាងនោះវាមានសីតុណ្ហភាពខុសពីធម្មតារឿងទី8ដែលជារឿងចុងក្រោយច្បាស់ណាស់ដែលលោកអ្នកស្ដាប់ហើយវានឹងធ្វើឲ្យលោកអ្នក ភ្ញាក់អារម្មណ៍ជាជីមិនខានរឿងនោះមានចំណងជើងថាម៉ាស់ធ្វើពីកន្លាតដែលប្រជាជនកូរ៉េខាងត្បូងនិយាយថាមានក្មេងៗបរោះៗជាច្រើនមានបញ្ហាមុខធ្ងន់ធ្ងរណាស់មិនដឹងជីយកមិនដឹងពួកគេចេះមកពីណានោះទេដោយបរោះម្នាក់នោះបានចាប់ផ្ដើមយកកន្លាតមកដាក់នៅលើខ្នើយរួចមុននឹងចូលគេងលុះព្រឹកឡើងស្រាប់តែមុនរបស់គេបាត់អស់រលីងហើយបានធ្វើឲ្យអ្នកដែលបានស្ដាប់រឿងនេះហើយមានអារម្មណ៍តក់ស្លុតជាពន់ពេកប៉ុន្តែស្រាប់តែគាត់បានទៅដល់សាលាគាត់សប្បាយចិត្តខ្លាំងណាស់ដោយគាត់ថាមុខគាត់បានបាត់មុនអស់រលីងដោយបានដោយសារតែគាត់បានយកក្រឡាតដាក់នៅលើខ្នើយមុននឹងគាត់នឹងចូលគេងមិនយូរប៉ុន្មានទៅគាត់ដឹងថាមុនដែលគាត់បានបាត់នោះដោយសារតែពួងកន្លាតវាបានពួងដាក់នៅលើរន្ធញើសពាសពេញមុខគាត់តែម្ដងហើយរឿងទាំងអស់នេះតើប្រិយមិត្តស្ដាប់ហើយមានអារម្មណ៍យល់យ៉ាងម៉េចដែរសូមកុំភ្លេចចែករំលែកនិងកុំភ្លេចជួយចុច follow page admin ម្នាក់មួយផង។